สู่สดายโลกนั้นนี่มันจะสตาร์ไปชูขมาปิภพโลกจะตีกระปรอบอ่านทั้งนี้ชมบาทในพันเทียสมจูนกับปฏิบัติระบบไปชูขมาปิภพโลกสำหรับทั้งไฮซ้ายประมือร้อยขายพลกุลชนะโบกอัตสะโพธิสักราปีปวนบารมีหกเซฟเตยในทั้งที่ดับรำใบขายเมเนียครึ่งสักราปีปวนดับรำปีโลกนั้นนี่ในสตาร์จิติเมตรัยขนมกาบสายระบบเยือกชมทั้งนี้โลกนั้นนี่หนึ่งบันสดับพีบังจบในเกปิเพศาตกมูลสำหรับสมรู้ในโลกไทยปียาដែលមានវាគ្មិនចូលរួមលោកដិតសារីលោកបានវីនិងលោកហែមវ៉ាន់ឆនស្ដីពីខួបលើកទី37ឆ្នាំថ្ងៃ18មីនា1970សេចក្តីរាយការណ៍របស់លោកអៅខំសឿមប្រធានសហគមន៍រៀងគោស្ដីពីព្រឹត្តិការណ៍ថ្ងៃទី18មីនាឆ្នាំ1970តាមដោយសេចក្តីថ្លែងរបស់លោកព្រំសានរាប្រធានក្រុមប្រឹក្សាភិបាលនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកស្ដីពីការរួបរួមគ្នាដើម្បីជួយដល់ប្រទេសជាតិខ្មែររួចហើយមាននាទីតន្ត្រីប្រចាំថ្ងៃបន្ទាប់មកមានជីវប្រវត្តិវីរៈបរិខ្មែរលោកសឺងអុកថាញ់រួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដល់នាទីពីនេះពីនោះរៀបរៀងនៃលោកសានសុវត្ថិបាទហើយជាបឋមនេះសូមអញ្ជើញលោករនាងស្ដាប់ភាពបញ្ចប់នៃកិច្ចពិភាក្សាតកមូលសម្រាប់សម្រួលដោយលោកថៃពីយ៉ានៅប្រទេសបារាំងដែលមានវាគ្មិនចូលរួមលោកដិតសារីអតីតវីរៈសេនីយ៍ត្រីកងវីរៈសេនាតូចប្រចាំការនៅខេត្តសៀមរាបអង្គរលោកបានវីអតីតគ្រូបង្រៀននៅខេត្តរតនមានជ័យនិងលោកខែវ៉ាន់ឆនអតីតកងទ័ពយោធាពិសេសក្នុងសម័យលោកហេងសំរិនឆ្នាំ1979ស្ដីពីខួបលើកទី47ឆ្នាំនៃថ្ងៃទី18មីនាឆ្នាំ1970និងរឿងពាក់ព័ន្ធមួយចំនួនទៀតបាទសូមអញ្ជើញស្ដាប់ដូចតទៅបាទអរគុណលោកនេះស្រីទៀតហើយសំណួរតដែលហ្នឹងសំណួរទី3ហ្នឹងហើយសំណួរបញ្ចប់ហ្នឹងជូនលោកហើយមិនឆក់ទៀតតើលោកយ៉ាងម៉េចសក្ដីហ្នឹងប្រើសត្វតខុសច្បាប់មិនមានច្បាប់បាទតើបំរើរដ្ឋធម្មនុញ្ញខ្មែរបំរើជាតិខ្មែរពលរដ្ឋខ្មែរឬមួយក៏បំរើឲ្យប្រជាជនកម្ពុជាបាទសូមអរគុណបាទខ្ញុំទៅសំលឹកនីតិស្លោកមួយតិចពាក្យស្លោករបស់មេដឹកនាំជួនវិកុងយួនហាណូយបានចែងថាគេថាការឈ្លានពានប្រទេសមួយគឺជាការពិបាកណាស់ទៅហើយដូច្នេះយើងត្រូវតាក់តែងច្បាប់សម្រាប់ការពីបកការពីរដ្ឋអំណាចរបស់យើងតទៅទៀតក្នុងការអូសបន្លាយពេលវេលាក្នុងការសម្រេចគោលដៅឈ្លានពានបាទបាទអានេះគឺចាំដូចនេះគឺត្រូវប្រកាសច្បាប់នៅក្រោយថ្ងៃ7មករាឆ្នាំ1979បន្ទាប់ពីការឈ្លានពានបានមួយសប្តាហ៍មកហ្នឹងពួកកងទ័ពយួនគេបានបន្តបង្កើតជារដ្ឋាភិបាលមួយមានហេងសំរិនហ៊ុនសែនជាស៊ីមអីចឹងទៅបាទហើយគេរៀបចំចាក់តែងច្បាប់បង្កើតជាស្ថាប័នរបស់រដ្ឋមួយហើយឲ្យស្ថាប័ននោះគឺនៅក្រោមរបស់បកប្រជាជនកម្ពុជាដែលយួនបង្កើតរបស់យួននឹងបាទរហូតមកយួនសពថ្ងៃដូច្នេះស្ថាប័នទាំងអស់ដោយរួមទាំងប្រព័ន្ធតឡាការផងរហូតដល់សពថ្ងៃអញ្ចឹងហើយបានខ្ញុំនឹងលោកថាតិយាតែងតែនិយាយថារឿងខ្មែរនិងយួនតាំងពីឆ្នាំ70រហូតដល់ឥឡូវគឺនៅតែខ្មែរនិងយួនដដែលតែអ្នកខ្លះមិនព្រមស្ដាប់ទេមិនព្រមស្រាវជ្រាវទេថាខ្ញុំនេះវានិយាយចេះនិយាយចេះអាងអីនិយាយតែយួនមិនគាត់ពីរអ្នកនឹងនិយាយតែយួនរហូតដល់សពថ្ងៃមានអីខុសអ្វីដែលខ្ញុំនិយាយពីពេលនោះមកទល់ឥឡូវអត់មានអីខុសទេដូចជាខ្ញុំសូមរំលឹកបន្តិចក្នុងការរីកគុណដើម្បីស្ថាបនាមិនមែនជាទីការរីកគុណវាយប្រហារទេដោយការទីបោះឆ្នោតថ្ងៃ28ខែកក្កដាឆ្នាំ2013អញ្ចឹងគណៈបកសង្គ្រោះជាតិបានបដិញ្ញាចិត្តបដិញ្ញាជាមួយប្រជាពលរដ្ឋខ្មែរមិនចូលរួមបង្កើតរដ្ឋាភិបាលទេក្រោយមកលោកសំរេងទីគាត់ក៏បានសម្រេចចិត្តចូលទៅក្នុងសភាដើម្បីកែច្បាប់នេះឆ្អែតច្បាប់នោះច្បាប់អីបើថាច្បាប់នេះគេបានតាក់តែងតាំងពីឆ្នាំ79មករួចទៅហើយហើយគាត់ថាចូលទៅនឹងដើម្បីកែច្បាប់ទេក្នុងរដ្ឋធម្មនុញ្ញបាទគាត់មិនមែនចូលទៅចែកអំណាចនៅក្នុងរដ្ឋាភិបាលដោយពីកាលពីជំនាន់ព្រះអង្គម្ចាស់នរោត្តមរណរិទ្ធទេវាមិនខុសគ្នាទេបាទគេហៅតមមេស៊ីតោតមតត្រីស៊ីប្រហុកដូចតែគ្នាទេកាលណាយើងចូលទៅក្នុងសភាកែច្បាប់នឹងបានន័យថាសភាគ្រប់ក្រុមគណៈសភាគ្រប់ក្រុមសភាគ្រប់ច្បាប់បានន័យថារដ្ឋាភិបាលហ៊ុនតែនវាស្របច្បាប់ដោយអូតូម៉ាទិកកំងហើយបាទដូច្នេះ
រដ្ឋាភិបាលហ៊ុនសែនគឺត្រូវបានទទួលស្គាល់ដោយឆាកអន្តរជាតិហើយកុំភ្លេចថារបបយួនជ្រៅណាស់បាទយួនចូលមកឈានពានសពខ្មែរនៅឆ្នាំ1994រយចិត្តទៅ9ហ្នឹងអន្តរជាតិអត់ទទួលស្គាល់ទេរបបហេងសំរិនហ៊ុនសែននេះគេហៅថារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាគឺអត់ទទួលស្គាល់ទេទទួលស្គាល់តែយួនដែលគេទទួលស្គាល់របបហ្នឹងហើយនៅរុស្ស៊ីទេបាទហើយនៅតែគុយបាមួយទៀតបាទ ប៉ុន្តែឆាអន្តរជាតិនឹងអត់ទទួលស្គាល់របបស្រីពៀនដែរប៉ុន្តែឆាអន្តរជាតិនឹងអត់ទទួលស្គាល់ដែររបបស្រីពៀនទេប៉ុន្តែហ៊ុនសែនហេងសំរិននេះគេចេះរៀបចំមកដើម្បីជួយនឹងរហូតដល់សប្តាហ៍នេះធ្វើឲ្យអន្តរជាតិនឹងតាំងពីអត់ទទួលស្គាល់រហូតបានទទួលស្គាល់ជាផ្លូវការទៀតបាទដូច្នេះដើម្បីជួយជ្រៅណាស់កុំលោលេងបាទយើង ដោយការរៀបចំរបស់ឆ្នោតអេជាដើមគឺរបស់ឆ្នោតសម្រាប់ប្រទេសដែលមានប្រជាធិបតេយ្យទេបាទទេឯករាជ្យទេខ្ញុំតែនិយាយហើយតែប្រទេសយើងអត់មានឯករាជ្យទេហើយយើងក៏បោះឆ្នោតនៅក្នុងស្ថាប័នរដ្ឋឲ្យឯករាជ្យមិនបើជារដ្ឋខ្មែរនៅស្រ័យថាហេតុអីតឡាការអយុត្តិធម៌ហេតុអីរដ្ឋាភិបាលអត់ជួយខ្មែរត្រូវដឹងថាមិនមែនជារដ្ឋាភិបាលរបស់ខ្មែរទេគឺជារដ្ឋាភិបាលមួយតែបង្កើតដោយជួនតាំងពីឆ្នាំ1994រយចិត្តទៅ9
ban trai chi sam dat au sam dat mai sam dat tai o hai ba duch nes ba duch nes som oi bong bon khmae kut picharna hai ning srao chriu oi ban si chreu sdai pi sathan ka yobai ning trong sok khmae ba som akun ba akun lok hai ban chon chong so bjeak kamnit lobok lok miep sa ba baing chak 9 ma dol sok ngai ning ka da maing khom sol khom te ban lue tol no lok hun sai pra mai skom ta ba នៅក្នុងឆ្នាំ1982ខ្ញុំទៅរៀននៅសាកលវិទ្យាល័យសមាជិកបាក់លើកទី3បាទនៅភ្នំពេញស្គមនៅ82កាលនោះលោកជារដ្ឋមន្ត្រីក្រសួងការបរទេសហើយសិស្សសមាមិត្តសិស្សតសមាមិត្តទាំងអស់តាំងពីជាសិស្សខ្ញុំក៏បានឃើញចាំស៊ីខ្ញុំក៏បានឃើញប៊ូថងក៏ខ្ញុំបានឃើញបាទខ្ញុំបានឃើញទាំងអស់ហើយសិស្សតសមាមិត្តហើយឥឡូវលោកមានប្រសាសន៍មិនត្រូវពីសមាមិត្តមកដល់សម្ដេចមកដូច្នេះការយើងទទួលបាននេះនឹងសូមមេត្តាអញ្ចឹងបានខ្ញុំឃើញតាំងពីចំនួននោះតាំងពីទាបាញ់តាំងពីសខេងតាំងពីហេងសំរិនបាទជាស៊ីមកលោកស្លាប់បាត់ហើយបាទហ៊ុនសែនហ្នឹងឯងហើយខ្ញុំថាម៉េចតាំងពីស្លៀកពាក់ខោអាវខ្មៅបាទបងកមោអាបងកមាស្បែកជើងបាទស្បែកជើងកង់ឡានពីនោះដូរមកជាខោមកវេសអស់ឡើយស្បែកជើងគ្វាទៅហើយបាទចង់កាវ៉ាត់ទៅទៀតក៏ស្ទីមខំបាត់ដូច្នេះអត់ខ្ញុំថាមិនដូច្នេះគាត់ណាដូទាំងកោចាស់ផ្លាស់កន្លងថ្មីនេះដូច្នេះអ្វីៗដែលយើងនិយាយតាំងពីនោះមកឆ្នាំ18មីនា70មកដល់សប្ងៃនឹងគឺជាល្បិចកលយួនទាំងអស់ហើយប្រែតាមសម័យកាលនីមួយៗបាទឥឡូវចាប់បានហើយខ្ញុំសូមឲ្យគ្នាសង្ខេបតើយើងមានអនុសាសន៍យ៉ាងម៉េចដើម្បីរំដោះទឹកដីខ្មែរយើងឲ្យចេញពីទឹកដីឲ្យចេញពីកញ្ញាំដៃរបស់លើអាណានិគមបាត់ថ្មីរបស់យួនហាណយព្រោះសម័យមួយឈប់និយាយពីយាកុងបាទនិយាយពីយួនហាណយទៅវិញបាទសូមឲ្យថាសិមអនុសាសន៍ខ្លីបាទជួនសំឡេងលោកលោកឌីសរីចាំសូមអញ្ជើញអរគុណខ្ញុំគ្មានពាក្យអ្វីទេគាត់ថាសូមសូមបងបងអូនខ្លៃយើងសូមភ្ញាក់ស្មារតីឡើងគឺយួនទុតតាស្រុកយើងពេញទៅហើយឥឡូវនេះគឺថាយួនវាអាយ៉ាងស្រេចចិត្តហើយវាតាពីឆ្នាំ75មកដល់79គឺសម្រាប់វាអត់ចេញមុខដល់ឥឡូវហ្នឹងវាអត់មានសម្រាប់យើងមកចេញមុខទេសម្រាប់ដោយល្បិចសម្រាប់ដោយគ្រប់បែបយ៉ាងដូចជាចរាចរណ៍សម្រាប់ដោយមហោបអាហារសម្រាប់ដោយបកកជំនួសអីវាយតុកហើយវាយតុកទៅខ្មែរវិញវាយយូរបលិមកដល់យូរហើយដូច្នេះខ្មែរយើងគួរភ្ញាក់ស្មារតីហើយគួរដឹងខ្លួនហើយថាស្រុកខ្មែរយើងតើយួនវាមានធ្វើវាមិនហើយគឺយួនវាវាទុកជាស្រុកវារួចទៅហើយក្នុងក្រុមទីកន្លែងសាធារណៈមានទសេអសយួនលែងអត់មានកោកញើដូចទេដ
ដែលជាខ្មែរទាំងអស់គ្នាត្រូវជាភ្នាក់ស្មារតីថាយួនវាមកយកស្រុកខ្មែរហើយពេលវេលានេះគឺថាជាពេលវេលាដែលជាចុងក្រោយជាចុងក្រោយបំផុតហើយយើងត្រូវភ្នាក់ស្មារតីឡើងយើងងើបយើងអស់គ្នាឡើងដើម្បីនឹងការពារស្រុកយើងហើយយើងមិនត្រូវខ្លាចពាក្យរើសអើងយើងមិនត្រូវខ្លាចពាក្យយួនពេលនេះទេពីព្រោះឯងមករៀបទឹកដីយើងឯងមកលួចទឹកដីយើង ឥឡូវគេបង្ខំមកឲ្យយើងជាខ្មែរយើងខ្លាចប្រើពាក្យយួនយើងជាខ្មែរកុំប្រើពាក្យយួនវារឿងអើដូចជាតម្លើងអាយួនមេចោលហ្នឹងមកយកស្រុកខ្មែរហ្នឹងឲ្យវាកាន់តម្លើងខ្លាំងទៅទៀតហើយយើងជាខ្មែរហ្នឹងលាក់លៀមអាដែលយួនវាចោលមកយកស្រុកយើងហ្នឹងឥឡូវយើងស្វែងរកយើងត្រូវខ្លាំងឡើងគឺកុំខ្លាចឲ្យអស់ហ្នឹងហើយកុំខ្លាច បាទឆាំងពួកនៅក្រៅប្រទេសក៏ពួកខ្មែរនៅក្រៅប្រទេសកុំខ្លាចឲ្យរឿងអានពួកសាសនឹងឲ្យសោះមិនរឿងអានពួកសាសនេះវាមកយកទឹកដីយើងវាមិនខ្លាចផងយើងគាត់នឹងថានឹងជាចៅមកលួចទឹកដីយើងយើងខ្លាចយើងខុសយើងរឿងអើឥឡូវវាត្រូវយើងគិតពិចារណាឲ្យមែនទែនយើងជាខ្មែរទាំងអស់គ្នាយើងធ្វើម៉េចឥឡូវពេលវេលាចេះទៅមុខយើងខ្លាចឲ្យយួនកាន់តែបានដៃឡើង បាទអរគុណមានភាសាមួយដែលថាបើណៃមិនទៅមុខណៃនៅស្ងៀមមិនមែនណៃនៅមកកន្លែងណៃថយចុះហើយគេគេដើរទៅមុខហើយយើងដែលមិននៅនឹងគេចិត្តទៅមុខឆ្ងាយទៅយើងគេឃើញថាយើងថយក្រោយដូច្នេះបើយើងខ្លាចគេថាយួនយោទឹកដីយើងហើយមានខ្មែរភាសាមួយបែបទៀតថាអូទៅវិញជាគេទេគេច្រើនណាស់ អូបើយើងយល់ចឹងយើងលើកទឹកដីខ្វាយនឹងឲ្យយួនត្មងទៅយើងជាខ្មែរចាំតែលេងមកទៅបងខ្ញុំនិយាយដល់រឿងនឹងខ្ញុំវាក្រៃក្រៃដល់ណាដូច្នេះខ្ញុំសូមមិនបន្តទេខ្ញុំសូមបញ្ចប់ក្នុងអរគុណបាទអរគុណសូមជម្រាបលាបាទបាទអរគុណលោកសេរីទៀតហើយសូមអនុសាសន៍បន្តិចលោកប៉ែហ៊ុនឆុងដើម្បីយើងបញ្ចប់ខ្ញុំសូមឲ្យមិនឆុងសូមជួយបាទយើង ជាមានមតិបាយច្រើនណាស់បាទប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចនៅកន្លែងខ្លះដូចជាប្រទេសខ្លះគេបាននិយាយថាការរិះគន់មេដឹកនាំគណបកសង្គ្រោះជាតិហ្នឹងគេតែនិយាយថាឃើញគូតគេឡើងរំក្រពីថាគូតគេរំវាមិនសមដល់ពេលគេឲ្យយើងឡើងរំវិញគូតយើងធ្វើញាក់វាមិនដូចគេបាទខ្ញុំសូមបញ្ជាក់ថា ការលើកឧទាហរណ៍បែបនេះគឺថាជាមនុស្សដែលមិនឆ្លាតមិនបញ្ញាទេពីព្រោះការធ្វើនយោបាយយើងជាបុគ្គលសាធារណៈយើងទុកឲ្យប្រជាពលរដ្ឋរិះគន់ដើម្បីស្ថាបនាយើងត្រូវទទួលការរិះគន់របស់ប្រជាពលរដ្ឋប្រសិនបើយើងទុកជាប្រជាពលរដ្ឋជាម្ចាស់អំណាចយើងចាត់ទុកប្រជាពលរដ្ឋជាធំជាម្ចាស់ប្រទេសយើងត្រូវស្ដាប់យោបល់ប្រជាពលរដ្ឋដូចតែព្រះបាទជ័យវរ្ម័នដែលជាមហាវីរក្សត្រព្រះបាទជ័យវរ្ម័នដែល ទីបំពេញណាលោកតែងតែស្ដាប់មតិយោបល់របស់ប្រជាពលរដ្ឋស្ដាប់មតិយោបល់របស់មន្ត្រីជាន់ទាបរបស់មន្ត្រីជាន់ខ្ពស់ទាំងអស់ហើយលោកយកទៅដាក់ក្នុងប្រកាសរបស់លោកចម្រាញ់យកយោបល់កំណត់ណាដែលល្អល្អលោកយកទៅដាក់ក្នុងប្រកាសរបស់លោកដូច្នេះមតិយោបល់របស់មន្ត្រីរបស់ប្រជាពលរដ្ឋច្រើនរាប់លានអ្នកទៅដាក់ទៅក្នុងប្រកាសលោកតាមមួយមួយម្ដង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 ម្ដ
្នេះអនុសាសន៍នឹងខ្ញុំចង់ឲ្យដដែលទេខ្ញុំធ្លាប់បាននិយាយហើយគឺសំណុំពោក៏ដូចជាកតាបកិច្ចដែលត្រូវជំរុញផងដែរបាទសូមឲ្យអ្នកដែលសមាជិកសមាជិកាគ្រប់គ្រងមេដឹកនាំគណៈបកសង្គ្រោះជាតិហ្នឹងបើសិនមិនបានស្ដាប់ហើយយល់ស្របហើយសូមជួយជំរុញព្រោះរឿងនេះជារឿងជាតិទាំងអស់គ្នាមិនមែនរឿងលោកហែមបានឆោតឬក៏លោកថៃយាឬក៏រឿងរបស់ខ្មែរវិសុខពិភពលោកទេគឺរឿងរបស់ជាតិខ្មែរយើងទាំងអស់គ្នាអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិគឺត្រូវជំរុញឲ្យមេបកហ្នឹងដែលវាឈប់ពីមុខលោកតួនីតិហ្នឹងដូចជាលោកសំរិទ្ធីនិងលោកកំសខាត្រូវលាឈប់ទាំងអស់គ្នាបាទពីព្រោះជីវិតតែមួយត្រូវលាឈប់ទាំងអស់គ្នាមិនមួយឈប់មួយនៅទេតែណាមួយឈប់មាននៅមានន័យថាធាក់ចូលក្នុងយុទ្ធសាស្ត្ររបស់ប្រទេសដែលគេបំបែកបំបាក់បានហើយប្រសិនបើចៃខាងមុខក៏ត្រូវបំបែកបំបាក់មិនបានទេ
miền đây khá kê nằm đây một trăm sập há ở một cái đôi sông mình xin tiền bởi dân kê bằng bãi mình bán á bởi kê bằng bãi bán thì tục ở thương mấy bạn chân chỉ cua mẹ na đây sẽ lái tu này tiền chỉ mấy bạn cái em trong là mò mò mẹ na sẽ lái tu này tiền ai gặp đông sẽ lái tu này tiền chỉ chuẩn tiêu tôi chuẩn tiêu thông cái ao thằng o mà đập bay được ở cái thương sầm bãi cô đào bỏ kỳ mà đôi chia bằng sạc tôi thông ấy sẽ đào và được chứ giúp được à lúc sang bao giờ nó chỉ trong ao lúc tiền phí đi chọc màu trai thực tế máu và liên lục xong mình gì mối lục tâm sực hà mối hay là lục xây chu lông xung mà ra bấy và chẳng bay nhẹ nắng trên màu trai thực tế hái chưa hơi đầm nàng riết là sau hà thực tế rụng nắng này chưa hơi hà đầm nàng riết nà mối thôi chia và thiến hay đang à lúc và thiến lấy cái nạp bạn xong tổ chiệt bằng tỏ về và hái lục cam sắc há năng lục sam chi năng lục say chu long sum ra chuông ao bậc ca bậc sơn chi on lô bất kỳ miền trang kẹt sảnh chi khmer trong sầm kru chi khmer bất bậc tát mềm bất bậc tát nát nhâm trong gì thẳng bởi trong sầm kru chi khmer đau trang kẹt bất bậc tát mềm tén xong ao lô tiền pi tiền bấy ruộng tiền sầm chi sầm chi cá chùm rừng ao lô tiền pi tiền bấy ruộng năng bằng cá chi ốt đóng trong cát sa tròn phuốc สำรับกระนั้นปะสองกรูจีดบาทโอดอมกรมประชาชนผู้นั้นคือเมียนจับปีมาพายรุกเตอร์สามสับรุกเฮ้ยมาพายรุกเตอร์สามสับรุกนั้นตรึงเชื่อเรื่องสมาชิกเมียนมนุษย์ใบจุ่มนอนบาทจุ่มนุษย์ใบจุ่มนอนจับต้มเรื่องจุ่มนอนตีมุ้ยหรือจับต้มแต่ครบฉลองกัดฉลองกัดเมียนกาปีเสาประลุกประลักหนึ่งต้องระบบขมายระนาเซ่หนึ่งต้องชนะมังควานผมบูรณาจัดสรรได้รถโจมไปมากี่บาทเนี่ยหน้ากระดอยบาทแต่เนียนไปจากตุ่มม้าเอาเฟอร์เชียเจ็บประเทศในอดอมกรมกระซานใส่บาทให้จุดนอนตีปีมันต้องจุดนอนตีปีตื่นเลยเนี่ยเด็กล็อกเมียกาตีสาวเด็กน้องระบบซาเทียนารวะลุ่นนั่นบาทนำจัดสัตว์ได้ล็อกไว้จะมุ้ยกองตัวยุ่นเหยื่อกองบาทนักท่องชาญจัดสัตว์ดูนี่ทีมวยเป็นส่งเป็นเจียมดองทีทีมวยเนี่ยในเมียนการฉลองกันในขนมจูกองตอกมาระนาเซในขนมเปรย์นั่นในเมียนการปีเสาร์ทีมวยกองตอกอยู่ตรงนั้นในโจมาทีมวยทีปีให้นั่งเรื่องเนี่ยเด็กหลอกเมียนฉลองกันทีไม่บัญชีกาในขนมอะไรในระบบโลกเสนาระบบลอนดอนนั้นหลอกใบปะฮะทีมวยกองตอกยืนอยู่ตรงดุขเนียบแบบให้นั่งมนุษย์จุดนอนทีใบคือชั้นนำเจ็ดจะผมบูดเด็กหลอกเพื่อประโลกประลักทีมวยจุดเรียงกายวนทีมวยระบบเฮงสมรินแปลงสวรรค์จังซีฮอนไซในนั้นเริ่มมาใบจำนวนนั้นบ่าเอาทัวร์จีอดน้ำกรงประสาส่วนคู่สำหรับคณะปะส่งทัวร์จีดในขนมแบบพยายามสรุปนั้นคือเมียนโลกตะเทียนซัมเลนซีในโลกกัมสถาในโลกไซจูมันลงจูรงซูมารากองได้บ่าในขนมอดน้ำกรงประสาส่วนคู่นั่นแหละหายเราเพิ่งสำหรับเรียกจำโครงการนโยบายไทยกาไอ้บุ้ยแต่ใบตัวยังทัวร์ไอ้กระด้างยังเตรียมการสำหรับจัดปีอดดอมกรมประชาจวนพวกแกงแบบไทยจะสามสิบรูปหนึ่งบาทปีแบบไทยจะสามสิบรูปนั้นหายมีการอัดไอจุดกระชั้นอัดหนุ่มมัดปีตำนานเรียกห้าสิบปีรูปในนักน้องปฏิการไปเชียร์เดียดเป็นน้องให้บาทยังอาจทุยแต่กายบาทกำเอามีการเข้ากันยังสำหรับจากกรมปีใบเนี้ยบุญแสงเนี่ยนั่งเบียดเข้าบางเบียดเข้าให้อ่อนเบียดการสปีเซาอ่อนเบียดการสควอลสตรึใบใจอ่อนจะบ้างยังเปื่อยบางเบียดไปใช่ไหมกำเอาไอ้เข้ามาดองให้มาดองพิษชีนเบียดเลยการเนี่ยดับนอนกร้อยเนี่ยเนี่ยดับนอนกระดาษปากสมรู้จิตเป็นใครกร้อยเปื่อยเข้าเนี่ยชีนเบียดเลยการเข้าเปื่อยเอาจิตจิตเล็กลงเรียกสลับจิตเล็กลงโดยใช่ไหมชีนเบียดเลยการเข้านั้นยังเตรียมจะปองการในอดดอมกรมประชาชนผู้สำรับคณะปะสังครูจิตทายเยอะหนึ่งถึงได้ทำบุญเนี่ยบาทสมอคุณบาทมาอคุณลงให้มันทองเดียบาทในเกียรติศักดิ์บอลลูกของการก่อการกระทำสมัครเพียบในคณะกรรมการชนผู้หันในทางการประเทศยังนะบาทในการประเทศในการประเทศบาทตาโลกมีนไทยมาตีนั่งหลับยังไปจับกันตาโลกไปนี้มีนไปอนุสาที่ไทยนี่คือขโมยบังเรื่องไปจับสมสมอคนยังไปจับหนึ่งยืมนู่นได้เข้มชุดบนที่ส่งเปลี่ยนเดียวบองปูนขมายืมอ๋อไปรวมสามกี่คนนี้ไอ้เราปฏิวัติ
ដើម្បីស្មូលរំរដ្ឋាភិបាលនៃទេចោដែលផ្ដាច់ការដែលនាំយួនមកផ្លំទឹកដីយើងជាអនានិគមរបៀបថ្មីហើយយើងត្រូវឆ្លើយនឹងសំណួរមុននៅថាដោយសារថ្ងៃ18មីនាបានមានថ្ងៃ7មករាបានថ្ងៃ7មករាមកបានត្រូវមាន23នៅខែ10ឆ្នាំដែរពី1991ហើយអា23ដុល្លារហ្នឹងបានថាពួកវាកាលពីដើមដែលពាក់ស្បែកជើងកងឡានហើយស៊ីចុងកោយួននោះឥឡូវវាមានវីឡាមានផ្ទះមានចុះតែចងក្រវ៉ាត់ហើយធ្វើម៉េចអង្គវាធ្វើការឲ្យយួនក្រុមអំណាចយួនព្រោះវាជាខ្មោចមួយដែលយួនគេចាប់បានខ្មោចក្នុងបាទហើយលងងពលេចបាត់មនុស្សដែលបងសេរីក៏មានប្រសាថាអានឹងជាបាត់មនុស្សអរហូនសែននេះវាជាបាត់មនុស្សបាទវាកាប់សម្លាប់ខ្មែរប៉ុន្តែបានយួនមនុស្សតែប្រើវាបាទដល់វាជប់កាប់សម្លាប់ខ្មែរបានយួនកាប់សម្លាប់វាវិញដូច្នេះយើងរងមកជួបគ្រូគ្នាខ្មែរយើងមានសិទ្ធិទៅយើងចង់ធ្វើបដិវត្តរដ្ឋប្រហារផ្ដួលរលំបាទរបបជីជន់អណានិគមបែបថ្មីនេះបាទហើយធ្វើយ៉ាងណាឬគិតជាមួយគ្នាទៀតតទៅទៀតបាទបាទចាំដូចអង្គមានអីដែរទៀតទៅចង់ស្ទះសូមអរគុណណាបាទអរគុណលោកប៉ែនវិដូចនេះខ្ញុំសូមបញ្ចប់នឹងមានបន្ថែមទៀតខ្ញុំសូមបញ្ចប់ទៅនឹងហើយសូមថ្លែងអរគុណលោកមិញទាំង3ដែលបានចំណាយពេលដ៏ច្រើនហើយនឹងបញ្ចេញបញ្ញាបតិផ្សព្វផ្សាយវិភាគហើយជាពិសេសគឺលោកអតិថិតអរិយវិស័យត្រីបិទសរិទ្ធនឹងបានបានយកជាផុសតាំងជាក់ស្ដែងជាស័ក្តិសិទ្ធិរស់ដើម្បីប្រគេនចម្រៀងបងប្អូនខ្មែរយើងថា18មីនាដែលជាខួបលើកទី47ហ្នឹងគឺជាសង្គ្រាមរវាងពលរដ្ឋខ្មែរលើកឡើងដេញទ័ពយកកងយួនខាងជើងឈានពីទីនៃខ្មែរបាទនៅលើឃើញមិនមែនជារឿងខ្មែរនិងខ្មែរជ្រុះគ្នាទេបាទបាទសូមអរគុណទាំងថ្ងៃសូមថ្លែងអរគុណដល់ជ័យជើងចំពោះបែកគុណអស់លោកអ្នកដែលបានតាមដានស្ដាប់យើងខ្ញុំបាទក្នុងទុកមូលនេះហើយក៏សូមពរជ័យសូមលោកអ្នកបានសុខកាយសប្បាយចិត្តហើយសូមអរគុណលោកវាពិនទាំង3ទាំងសូមអរគុណហើយបានសុខកាយសប្បាយចិត្តសូមអរគុណបាទសូមអរគុណបាទជំរាបលាបាទខ្ញុំថាក់ពីយ៉ាវិសុខខ្មែរពុកលោកលាទីនទូរស័ព្ទទីជាក្រុងប៉ារីសសូមអរគុណបរិយស័ព្ទជាថ្ងៃប្រវត្តិសាស្ត្រមួយនៃការផ្លាស់ប្ដូរពីរបបប្រជានិយមមករបបយោធានិយមស្ដាំគឺរបបសាធារណរដ្ឋខ្មែរគ្រប់គ្រងដោយលោកសេនាប្រមុខលន់ណុលនិងអ្នកអង្គម្ចាស់ស៊ីសវត្តសេរីមតៈហើយក៏ជាថ្ងៃដែលប្រជាពលរដ្ឋកម្ពុជារំពឹងថាខ្លួននឹងអាចសម្លឹងឃើញពិភពនៃការគ្រប់គ្រងបែបសេរីនិយមប៉ុន្តែដង្ហើមនៃរបបគ្រប់គ្រងបែបសេរីគឺមានជីវិតត្រឹមតែ5ឆ្នាំប៉ុណ្ណោះបន្ទាប់ពីរបបកម្ពុជាប្រជាធិបតេយ្យដែលមាន2ក្រមគឺក្រមលទ្ធិម៉ៃនិយមនិងក្រមលទ្ធិហូជីមិញនិយមបន្តកាន់អំណាចដែលបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរជាង3លាននាក់បានត្រូវស្លាប់ដោយការសម្លាប់និងបង្អត់អាហារបាទតទៅនេះសូមអញ្ជើញស្ដាប់អត្ថបទស្រាវជ្រាវទាក់ទងនឹងសារលិខិតរបស់អ្នកអង្គម្ចាស់ស៊ីសវត្តសេរីមតៈផ្ញើថ្វាយសម្ដេចនរោត្តមសីហនុរៀបរៀងដោយកញ្ញាសវណ្ណភូមិដូចតទៅលោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីរបបសាធារណរដ្ឋខ្មែរដឹកនាំដោយយោធានិយមសហរដ្ឋខាងស្ដាំដែលដឹកនាំដោយលោកសេនាប្រមុខលន់ណុលនិងអ្នកអង្គម្ចាស់ស៊ីសុវត្ថិសិរីមតៈដែលគ្រប់គ្រងអំណាចនៅថ្ងៃទី18ខែមិថុនាឆ្នាំ1970បន្ទាប់ពីធ្វើរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុពីប្រមុខរដ្ឋនៅក្នុងអំឡុងខែមេសាដល់ខែកក្កដាឆ្នាំ1970កងទ័ពយួនខាងត្បូងដែលមានជំនួយពីសហរដ្ឋអាមេរិកបានចាប់ផ្ដើមវាយប្រហារកងទ័ពយួនខាងជើងនិងឬវៀតកុងដែលកំពុងបង្កសង្គ្រាមនៅតាមបន្ទាត់ព្រំដែនខ្មែរភាគខាងកើតមួយចំណែកគឺជាផ្លូវឆ្លងកាត់នៃសង្គ្រាមយួនទាំងពីរផងដែរ
ក្រៀតដែលប្រទេសកំពុងប្រឈមនឹងភាពតានតឹងកងទ័ពយួនបានព្យាយាមចូលមកកាន់តែច្រើនក្នុងទឹកដីកម្ពុជាគ្រប់រូបភាពជាអកុសលរបបសាធារណរដ្ឋខ្មែរក្រោយពីរដ្ឋាភិបាលសហរដ្ឋអាមេរិកបានប្រកាសដកជំនួយកងទ័ពចេញពីកម្ពុជាបានបណ្ដាលឲ្យរដ្ឋាភិបាលនេះចុះខ្សោយបន្តិចម្ដងៗរហូតដល់ថ្ងៃ17ខែមេសាឆ្នាំ1996ចិត្តសប្រាំត្រូវបានជំនួសមកវិញដោយរបបកម្ពុជាប្រជាធិបតេយ្យ ចំណុចថ្ងៃនេះដែរដើម្បីរំលឹកខួបខែសប្រាំពីរឆ្នាំនៃរបបសាធារណរដ្ឋខ្មែរនាងខ្ញុំសវណ្ណភូមិសូមលើកយកឯកសារស្រាវជ្រាវតកតងនឹងសារលិខិតរបស់ទ្រង់សិរីមតៈដែលបានផ្ញើថ្វាយសម្ដេចសីហនុក្នុងគ្រាដែលប្រទេសកំពុងធ្លាក់ក្នុងភ្លើងសង្គ្រាមចាសសារលិខិតមានដូចតទៅចំពោះទ្រង់ប្អូន ប្រសិនបើទ្រង់ប្អូនធ្វើការត្រិះរិះពិចារណាដោយសតិចិត្តក្នុងសតិសម្បញ្ញៈរបស់ប្អូននោះប្អូននឹងយល់ឃើញថាគឺរូបប្អូននេះហើយដែលជាប្រភពនៃសង្គ្រាមឈ្លានពានសព្វថ្ងៃដែលធ្វើឲ្យប្រទេសជាតិរបស់ខ្លួនទទួលនឹងការខូចខាតនិងការបាត់បង់ជីវិតយ៉ាងច្រើន ប្រសិនជាទ្រង់ប្អូនទទួលយកដោយសេចក្តីថ្លៃថ្នូរនិងដោយប្រកបការបរិច្ចាគនៃការវិនិច្ឆ័យរបស់អ្នកតំណាងពេញលក្ខណៈច្បាប់នៃប្រជាពលរដ្ឋដែលបានប្រកាសទម្លាក់ប្អូនឯងជាឯកច្ឆន្ទដោយដែលមានប្រមុខរដ្ឋជាច្រើនដទៃទៀតដែលត្រូវគេទម្លាក់ពីអំណាចនៅពេលមុនឬក្រោយប្អូនឯងក្នុងលក្ខណៈដោយប្អូនឯងដែរនោះនោះប្អូនប្រកាសជាអាចបញ្ជាមិនឲ្យប្រជាពលរដ្ឋយើងទទួលនៅសេចក្តីរងទុក្ខវេទនាឡើយ ផ្ទុយទៅវិញប្អូនមិនបានធ្វើដូច្នោះទេហើយបែរទៅជាខ្លែងបកកាអធិបាយភៀសខ្លួនមួយដែលសមាជិកនានាស្ថិតនៅអរដ្ឋអារីតាមរដ្ឋធានីនៃប្រទេសនានាហើយដែលគ្មានទីស្នាក់ការច្បាស់លាស់នៅក្នុងទឹកដីខ្មែរអក្រក់ជាងនេះទៅទៀតគឺប្អូនបានអំពាវនាវហៅកងទ័ពវៀតណាមខាងជើងជាកងដែលរងចាំតែសញ្ញាដើម្បីចូលមកឈ្លានពានយ៉ាងចំហប្រឆាំងនឹងប្រទេសខ្មែរដោយយកលេសថា ការរៀបថ្បាតដោយស្ងាត់ស្ងៀមនិងកាន់តែខ្លាំងឡើងបន្តិចម្ដងៗដែលពួកនេះបានចាប់ផ្ដើមធ្វើឡើងនៅប្រទេសខ្មែរតាំងពីប្រាំឆ្នាំមកហើយនោះគឺជាការត្រឹមត្រូវដោយសំអាងថាអូនឯងនេះបានសុំឲ្យពួកវាមកធ្វើអន្តរាគមន៍ប្អូនអាចយល់បានថាប្រសិនបើនៅពេលនេះមិត្តភក្តិវៀតណាមខាងជើងជាកងរបស់ប្អូនឯងបានបង្កើតរៀបចំ នឹងគ្រប់គ្រងពេញកម្លាំងចលនាខ្មែរក្រហមនៅក្នុងស្រុកខ្មែរនោះគឺប្រកាសជាមិនមែនធ្វើឡើងដើម្បីផ្គាប់ចិត្តប្អូនឬក្នុងផលប្រយោជន៍របស់ប្អូនឡើយពួកវាប៉ិនប្រសប់ណាស់ហើយជាមនុស្សប្រកបដោយគ្រោះថ្នាក់ផងដែលពួកវាមានទីដៅយ៉ាងវែងឆ្ងាយឆ្ពោះទៅរកការធ្វើឲ្យប្រទេសយើងคล้ายជារណបវៀតណាមខាងជើងលុះទីបំផុតទៅ គឺប្អូននេះហើយដែលត្រូវចាញ់បោកវៀតណាមខាងជើងជាកងហើយការដែលប្អូនច្រឡំយ៉ាងដូចនេះធ្វើឲ្យកើតសង្គ្រាមយ៉ាងសាហាវដល់ប្រទេសប្អូនហើយដល់កំហុសរបស់ប្អូនឯងប្រទេសខ្មែរអាចនឹងត្រូវគេលុបចេញពីផែនទីសកលលោកផងបងយល់ឃើញថាមិនទាន់ជ្រុលពេលវេលាទេចំពោះប្អូនក្នុងការធ្វើការពិចារណារិះគន់ខ្លួនឯងនិងដើម្បីកែខ្លួនឯងហើយបងសង្ឃឹមថា បងធ្វើសេចក្តីអំពាវនាវដល់អូនឯងនេះគឺដើម្បីធ្វើវិភាគទានមួយក្នុងការស្រោចស្រង់ជាតិបងសូមទទួលស្គាល់លក្ខណៈមួយដល់ប្រសើររបស់ប្អូនគឺប្អូនជាមនុស្សមានចរិតនិងនរណាស់តែនឹងនរក្នុងក្តីសាវាពួកមនុស្សដែលប្អូនឯងស្មានថាសព្វថ្ងៃនេះជាមិត្តភក្តិរបស់ប្អូនគឺពួកមនុស្សនោះហើយដែលធ្វើឲ្យប្អូនធ្លាក់ខ្លួនធ្វើឲ្យប្រជារាស្អប់គ្រប់គ្រប់គ្នា ហេតុដូច្នេះហើយបានជានៅក្នុងវិចារណកថាមួយនៅក្នុងទស្សនាវដ្តីលើសង្គមចុះនៅខែកញ្ញាឆ្នាំ 1966 ប្អូនបានបរិហារថាពួកខ្មែរក្រហមគឺសុទ្ធសឹងតែជាពួកក្បត់ជាតិគឺមិនមែនជាខ្មែរដែលបានដាក់ប្រទេសខ្លួនចាប់តាំងពីសម័យក្រោយកិច្ចព្រមព្រៀងក្រុងហ្សឺណែវឆ្នាំ 1954 មកឲ្យនៅក្រោមអាណានិគមនិយមសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាម ឆ្នាំជាបន្ទាប់មកប្អូនឯងបានចាប់ប្រកាន់របបគ្រប់គ្រងក្រុងប៉េកាំងជាសាធារណៈហើយសព្វថ្ងៃនេះក្រុងប៉េកាំងនេះឯងហើយដែលចិញ្ចឹមប្អូននៅពេលរំលាយសមាគមមិត្តភាពខ្មែរចិនប្អូនបានប្រកាសថារដ្ឋអធិបតេយ្យនៃសាធារណរដ្ឋប្រជាមានិតចិនជំទាស់មិនឲ្យរដ្ឋអធិបតេយ្យខ្មែរមានសិទ្ធិជាម្ចាស់នៃខ្លួនឯង ដោយក្នុងសេចក្តីថ្លែងការណ៍មួយទៀតប្អូនបានបន្ថែមថាប្រជាជាតិខ្មែរមិនត្រូវដំណាងដោយពួកហូយុនខៀវសំផនហូននឹមភោគឆាយឡា
đại bệnh tích chấn bàn tử tù sqal đau đùm lông lưu các bà rạch thập hiệp bá nâng rốt khả mai thả miền tài phụ nịch tế đại đầm náng trầm tư rộp bọc bệnh chí rì khả mai. Nước khả nông xa mùi sai tam vịt sụ chiết nửa ngay tì prám khai tạo la chân năm mùi bòn bàm bồ lời học sập rầm bí và ôn bàn bò rì ha chít thamay đòi bộ hô dùn khiêu xâm phón, chai xến, phục trái, hù nầm, miền sức đầy thả, bộ ní. Tao tẹt đăng thả, nhóm xây hà nụ triêm khuôn chăm to tù lưu chứa mùi nâng bộ ní chì nịch. Hãy nhóm xây hà nụ nâng bởi chất đời khám miên tra phần đấy và hốt đòi trong chọc cư đòi hốt đọc bằng plan bộ. Mình mến khám ai ở tôi tại ớ tu bây khi nhóm xây hà nụ trái kịp bọ sắp hay cả đời. Nơi thay mạng ra chân năm mùi bọn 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 lời học sắp lòng bấy khi nông ở ca xa này sát xa rộp bọn đồn miền mùi và ôn bàn bò rì hát chung phú ẩm bơ vịt thiên giả nà rộp bọ chân cờ hôm đào bà cạc thả. Bộ khám ai cờ hôm bàn xâm rạch thả chúc thư ở miền xâm tiếp nơi sắp khám ai đại bộ nít bàn tổ tuốc rừng sát tra vốt, cổ đập rùm xếu, thăm bếp, nâng siêu phơi khô xa nạ bọc bụng nơi bởi tế chấn, hai đẹp bàn bạc đề rụp lộ bởi thiên mai sinh tung tam bụng bởi tốl, đàn khám ai thầy. Trung bộ ốn, bọn ai bằng thay nơi sẽ kể đấy đọa sông bạc nít bán, chỉ cho đàn thay em tiệt. Bật ấy chắp tăng vì chân năm mùi bọn bởi một lời học sập bởi muối, đòi chân năm mùi bọn bởi một lời học sập bởi buồn. Sẽ kể đây thay ta rồi bọc bộ ôn tiền phần mán, trực bán trong gồng túc nơi ai gần xuống khu sân ca thành ọ. Chỉ cả bật ná, đã bây thua ai miên tờ là dạp hiệp. Bộ ôn bàn thua cả rì cun tết điên đòi mà hạ ẩm nạch bạch trầm bật tế. Chỉ vì xét cư xa hà rọt ẩm rịch, hơi đại xa là bọn ở miền nền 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 nông lốm, bàn lớp dục tục xài. Cả đại bộ ôn bóng phôn mà tệ ăn trả chiếc bạp ní. Bộ ôn xa mạng đòi trở lầm thả, khuôn ái miên chú mô thả nhẹ trường ái thang áp trị cực. Bọn tay của tôi tự vấn bộ ôn bàn lùi thua cả tiện tôn dàng chất sân nật chì mùi chị nam khẳng chướng dị cống. Rồi hốt tự án ưu nhát ở bộ ní, tăng mù lật than tỏp, mừng tì bếp, mà chạm mừng đôi vật vớn, mù lật than tục hoặc phía, nâng mà chạm mừng đôi riêng trong con tốp nực khăn ông tực đầy khả mẻ. Xâm rắp thua cao vì bà hát Việt Nam khẳng tự bùng. Mù lật than tỏp từng nút tăng nơ tám bà đào đùm đen, dường phía kháng cát. Chọc khẹt rạch tạ nạ kỳ rí, rô hốt đọc đàn xa mọt. Bọn ai thơ sẽ kể đây xa nơi than khuôn anh bàn thả. Nơi dụ bài bạp ní, cứ mình mên, chia nơi dụ bài áp trì kết lấy. Hơi chia nơi dụ bài mối, tiên bởi tế khám ai ở thế lẽ chô được khăn ông xin kìm. Đôi dập tháng ngày hơi đài bởi chi chết khám ai phụng trong bàn toàn tế sọ. Nước bế đại bộ ní, trở bàn bởi chia riêng nơi tầm bắn đại bộ viên căn cặp đòi khóc cho bạp. Đời ca ạ nơi nhạt bị bọn tay mà nơi ánh. Vì bà hà hơi nửa bê đài rạch thạp vị ba lẹ cả nạ. Chỉ bắp rạch bọc khám ái, thưa ca bò rì hà. Bụi dùn kháng chương, dịa cống. Khám yên thưa ở quấy, kháu bị chấp đam rạp rứt ẩm bơ chí liên biên đòi chanh mục. Nâng giang bà chạ tam bịa xong rạch bọc bà ôn. Đại bà ôn bàn thưa nửa cọng quang tống. Ca bị khai bị ná chân năm mùi bọn rạch một lời chật sập. Ca tiếng nô cư sắp xanh tại thưa ca tiếng ốc bà sân bà bà góp đau sẽ tệ sạc bà dân nhạc bà ốn. Từ tùa xoá thả, cư bà ốn ai mi hơi, đai chỉ nhẹ từ tùa khóc. Khó nông ca thưa ở đường lý sạp xô nì rộng bọc vì chỉ nì dùng khám ái. Nâng thưa ở miên dịch đầy tục với tình yêu đau bà chiên nô rỉ. Khó nông bê bà chạy bắn, bòm tiếng ca bòm plan đi dục bái. Áp chi kết, nơi khó nông sinh kriếm, nơi ở đu chấn. Nâng nơi chồng phung mục bà tế đai mình chô khó nông bạ xâm quan nạ phòng. Nơi bê đai bà cà rà nà, bà bát nô rột đồng sô ra mà rít. Để trời chỉ ở phục rộng bọc bà ốn, nâng trời chỉ mê rộng bọc bọn, trời bạch bọn tứ. Hai đai mình bán tay tăng mà hạt sạch thamay muối, đồng bê cơ rộng rịt bàn tò tiết nút. Bà ốn có mình ách lan cơ rộng rịt bàn tay, đòi nơi khăn nông chân năm mùa bọn rộng rơi hạt sập rằng. Cư bàm chân năm mốn, bà ốn bàn thuơ sẽ kể đây xâm ra chất đo ạp hộp muối. Khăn nông ca đã rịt, đồng bê sạch cha chỉ ở là rực thả, nâng mình lan căn ẩm lại bình lời. Sau đó, mẹ ta xám sắp lê rõ thầm một nốn cho năm mùi bọn và mùi rơi xa sắp cầm bí. Các đồng bậc xa rịt sắp bạch trở tay bởi chung khăn ông được viên bày tháng ngày. Các đôi bởi tất cả đại thưa ở rịt sắp bạch tùm lế. Hơi đầm bấy chặt tăng bệnh mà hạc sạch ông thầm mấy. Bởi ông tiên rì chì nữ sức đầm bấy mà hạc sạch ông thầm mấy thật nơi khăn ông ảnh nịt tệ thiệp. Nơi bê nút trong bộ nữ miên bởi chìa bởi dịp hiệp nơi lời. Hơi bởi chìa riêng còn nơi sẵn lành bộ đài.
ប្អូនអាចឡើងក្រុងរៀបសម្បត្តិបន្តពីឪពុកប្អូនបានយ៉ាងស្រួលប្រសិនបើមេត្រា 31 ក្នុងលក្ខខណ្ឌទាំងឡាយដោយមានកំណត់ក្នុងរដ្ឋធម្មនុញ្ញនេះប៉ុន្តែនៅពេលនោះយុវជនរៀបសង្គមនិយមខ្មែរដែលជាអង្គការមួយក្នុងបណ្ដាអង្គការជាច្រើនទៀតដែលប្អូនបានបង្កើតនោះបានរៀបចំធ្វើបាតកម្មតាមបញ្ជារបស់ប្អូនដើម្បីទាមទារឲ្យប្អូនឯងឡើងកាន់នីតិជាប្រមុខរដ្ឋនៃរដ្ឋធម្មនុញ្ញមិនបានព្រៀងទុកទាល់តែសោះដោយសំអាងលើកលែកនេះប្អូនបានធ្វើសារមួយទៅកាន់ប្រជាជាតិ នៅក្នុងអំណាចឡើយប្រសិនបើរបបនេះត្រូវបានប្រជារាស្រ្តលេងទុកចិត្តត្រង់ប្អូនឥឡូវសង្គ្រាមឈ្លានពានបានធ្វើឲ្យឈាមខ្មែរអស់ចរន្តទៅហើយ ហើយប្រជារាស្រ្តខ្មែរភាគច្រើនដាច់ខាតបានសម្ដែងឆន្ទៈតាំងពីខែមីនាឆ្នាំ1961ថាចង់បានរបបសាធារណរដ្ឋនិយមបងសូមអំពាវនាវចំពោះប្អូនឲ្យជួយប្រជារាស្រ្តខ្មែរបញ្ចប់សង្គ្រាមនេះផងត្បិតអីកម្លាំងនៃការប្រយុទ្ធគ្នាបានថយជាលំដាប់នៅវៀតណាមខាងត្បូងនិងលាវទៅហើយហើយនេះជាប្រផ្នូលនៃការដោះស្រាយបញ្ហាដោយសន្តិវិធី នៅពេលនេះទៀតបងសូមឲ្យប្អូនប្រកាន់យកនូវគំនិតសមហេតុសមផលនិងសមរម្យផងហើយប្អូនខ្លួនឯងអាចដឹងជាងគេទាំងអស់ថាគឺប្អូនពិតជាមិនមែនជាមេដឹកនាំនៃរបបដែលគេហៅថាការតស៊ូរបស់ប្រជាជាតិនោះឡើយត្បិតអីការតស៊ូដែលប្អូនស្មានដល់ខុសនោះគឺគ្មានអ្វីក្រៅអំពីឈ្លានពានរបស់កងទ័ពវៀតណាមខាងជើងជាកងដែលមានការខុកខិតពីពួកខ្មែរក្រហមប្រហែលជា 2 ម៉ែនជាមនុស្សរបស់ប្អូនទៅទៀតម្យ៉ាងទៀតជាការមួយជាក់ស្ដែងដែលពុំអាចប្រកែកបានគឺប្អូនបានពឹងផ្អែកទាំងស្រុងទៅលើចិននឹងយួនខាងជើងដើម្បីសុំលុយយកមកចំណាយផ្ទាល់ខ្លួននិងសម្រាប់ដែលប្អូនហៅថារដ្ឋាភិបាលរបស់ប្អូននោះការនេះពុំអាចធ្វើឲ្យប្អូនមានអព្យាក្រឹតជាដាច់ខាតហើយបើគ្មានពួកនេះទេប្អូនពុំអាចមានប្រាក់កាសក្នុងការធ្វើដំណើររបស់ប្អូននិងសមាជិក ដែលហៅថារដ្ឋាភិបាលភាគច្រើនរស់ជាអចិន្ត្រៃយ៍នៅប៉ារីសនៅអាហ្វ្រិកឬនៅពេកាំងដោយគ្មានក្តីសង្ឃឹមថាប្អូនអាចវិលត្រឡប់មកជន់ដីខ្មែរវិញបានឡើយត្រង់ប្អូនត្រូវប្អូនធ្វើខ្លួនឲ្យបានជាស្ដេចមួយរូបនឹងគេឡើងជាទីបញ្ចប់ប្អូនត្រូវតែទទួលស្គាល់នៅបរាជ័យរបស់ប្អូនហើយប្អូនត្រូវតែបោះបង់ការរស់នៅជាកញ្ចក់បរទេសដែលគ្មានគោលបំណងអ្វីក្រៅពីការឆ្លៀតប្រវាញ់លើគំនិតសងសឹករបស់ប្អូនដើម្បីប
ឯងនឹងលឺច្រើនលើកច្រើនគ្រាមមកហើយប្អូនតោងដឹងថាគ្រួសាររបស់ប្អូនទាំងអស់នៅភ្នំពេញរងចាំនៅកាយវិការដ៏មហាប្រសើរនេះពីប្អូនហត្ថលេខាស៊ីសវ័តសិរីមតៈចាសាលេខិតរបស់ទ្រង់ស៊ីសវ័តសិរីមតៈផ្ញើថ្វាយសម្ដេចព្រះនរោត្តមសីហនុដែលលោកនៅនេះបានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះនាងខ្ញុំសវណ្ណភូមិក៏សូមឧទ្ទិសដល់ដួងវិញ្ញាណក្ខន្ធនៃពេលទឹកនាំវីរៈជនដែលបានពលីជីវិតក្នុងភ្លើងសង្គ្រាមដើម្បីការពារជាតិមាតុភូមិក្នុងរបបសាធារណរដ្ឋខ្មែរទាំងអស់
សូមបានទៅកាន់សុគតិភពហើយងាកក្រោយឲ្យពរប្រជាជាតិខ្មែរឲ្យទទួលបានសេរីភាពយ៉ាងពិតប្រាកដបើទោះជារបបនោះមិនមានសារជាតិថ្មីយ៉ាងណាក៏ដោយក៏ប៉ុន្តែសូមកូនខ្មែរជំនាន់ក្រោយកុំភ្លេចប្រវត្តិសាស្ត្ររបស់ជាតិខ្លួនឲ្យសោះចា៎នាងខ្ញុំសវណ្ណភូមិសូមអរគុណនិងសូមជម្រាបលា ជាទីមេត្រីតទៅនេះជាសេចក្តីរាយការណ៍ពិសេសរបស់លោកអៅខាំសឿមប្រធានសាគមបរិយអង្គរនិងជាអតីតអ្នកតំណាងរាជមណ្ឌលសម្រោងខេត្តរតនមានជ័យហើយលោកក៏ជាសាក្សីរូបផងដែរដែលលោកនឹងអធិប្បាយអំពីព្រឹត្តិការណ៍ថ្ងៃទី18មីនាឆ្នាំ1970យ៉ាងលម្អិតជូនលោករនាងស្ដាប់ដូចតទៅ បាទលោកអ្នកនាងមេនេស្តាពិជុសំឡេងសាគមរៃកោនិងវិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទអោកខាំសឿមសូមធ្វើកម្មវិធីពិសេសសម្រាប់ថ្ងៃ 18 មីនាឆ្នាំ 1970សូមអញ្ជើញស្ដាប់ដូចតទៅ ជាគោរពរាប់អានហើយនេះសម្រាប់ជូនកម្មវិធីផ្សេងប្រចាំថ្ងៃទី18មីនាគ.ស.1970ដែលជាព្រឹត្តិការណ៍មួយដ៏អស្ចារ្យដែលមានក្នុងផ្ទៃនៃប្រទេសកម្ពុជាព្រឹត្តិការណ៍ទី1ដ៏គួតគឺការផ្លាស់ប្ដូរលទ្ធិរាជានិយមទៅជារបបសាធារណរដ្ឋនិយមការផ្លាស់ប្ដូរនេះមានហេតុផលយ៉ាងណា លោកអ្នកបានស្ដាប់នៅសេចក្តីរាយការណ៍របស់ខ្ញុំបាទអោកសឿមជាអ្នកតំណាងរាជមណ្ឌលសម្រោងខេត្តរតនមានជ័យហើយក៏ជាសាស្ត្រីរស់សាស្ត្រីផ្ទាល់ដែលបានចូលប្រឡូកក្នុងការផ្លាស់ប្ដូរនេះផងដែរទុកជាសំណៅនៃប្រវត្តិសាស្ត្រសម្រាប់បងប្អូនកូនចៅជំនាន់ក្រោយដើម្បីសិក្សាស្រាវជ្រាវរកខុសរកត្រូវដំណើរសង្ខេបខ្លីអំពីប្រវត្តិនៃអេនជិនដោយតទៅ សន្និសីទក្រុងហ្សឺណែវឆ្នាំ1961បានបញ្ចប់សង្គ្រាមនៅអេរិចិនហើយក៏ប្រគល់ឯករាជ្យឱ្យប្រទេសទាំងបីគឺវៀតណាមកម្ពុជានិងឡាវវៀតណាមចែកជាពីរវៀតណាមខាងជើងវៀតណាមខាងត្បូងឡាវចែកជាពីរឡាវខាងជើងឡាវខាងត្បូងវៀតណាមខាងជើងឡាវខាងជើងប្រកាន់យកលទ្ធិកុម្មុយនីស្តដែលមានចិននិងរុស្ស៊ីជាអ្នកឧបត្ថម្ភគ្រប់គ្រងវៀតណាមខាងត្បូង យើងខ្ញុំសូមជម្រាបក្រុមលោកព្រះបារមីវងសាត្រាដែលសាងប្រាសាតថ្មតើវងសាត្រាដែលមិនបានសាងប្រាសាតថ្មហើយបន្តពុជពងជាខ្សាត់មកនេះបានគ្រប់គ្រងប្រទេសកម្ពុជាយ៉ាងណាដែរដំបូងឡើយកម្ពុជាអព្យាក្រឹតក្រោមការដឹកនាំរបស់សម្តេចនរោត្តមសីហនុបានទទួលជំនួយទាំងពីរប្លុកទាំងប្លុកសេរីនិងប្លុកកុម្មុយនីតតែក្រោយសន្និសីទនៅបាន់ឌុង តែមាននរោត្តមជាអ៊ីងឡាជាប្រមុខសម្តេចនរោត្តមជាអ៊ីងឡាក៏ទាត់លោកសេរីចោលទាត់សហរដ្ឋអាមេរិកចោលងាកទៅជួយចិនជួយយួនទៅវិញសញ្ញាយ៉ាងមិនសញ្ញាថាបើដូចជាវៀតណាមយ៉ាវៀតណាម
សម្តេចនរោត្តមសីហនុគិតទៅណាគិតតាមរិកាំងមកជានឹងចាញ់មកជានឹងរកចាញ់ពីឥណ្ឌូចិនជាមិនខានក៏ប៉ុន្តែព្រះអង្គព្រះគិតថាកងកម្លាំងកុម្មុយនីសដែលស្ថិតនៅលើទឹកដីកម្ពុជាជាង ដែលម្ចាស់អង្គសមាជនោះក៏បានបិទចិត្តអ្នកតំណាងរាស្ត្រនៅរដ្ឋសភាមិនឲ្យចូលរួមក្នុងសមាជជាតិលើកចុងក្រោយនោះលោកត្រាតែអ្នកតំណាងរាស្ត្រនោះទៅរត់ជង្គង់សូមខមាទោសទើបសម្តេច
ក្នុងសម័យនោះលោកលេងតែឯកឧត្តមស៊ីមបាមិញនឹងឯកឧត្តមឌុករាស៊ីមិនព្រមទៅលួចជួងសុភាពីព្រោះលោកគិតថាលោកគ្មានដឹងកំហុសអ្វីសោះសញ្ញាទី4គឺការដែលចូលមកនៃភ្នាក់ងារខ្មែរសេរីដែលកំពុងតែសម្ដែងចេញរករោគប្រមាញ់យ៉ាងមមាញឹកនោះក៏បានលោកលួចចូលមកដល់សម្ងាត់នៅក្នុងធានីភ្នំពេញ មានលោកមេងគ្រីដែលជាកូនប្រសាររបស់លោកសឹងវឋិននិងមិត្តភក្តិមួយចំនួនទៀតប្រមួយនាក់រួមទាំងមិត្តរបស់ខ្ញុំបាទនេះឈ្មោះលោកវ៉ាន់ឈួងលោកវ៉ាន់ឈួងក៏បានទៅដល់ផ្ទះខ្ញុំខ្ញុំបាទក៏ភ្ញាក់ព្រឺតែយីមកយ៉ាងម៉េចចេះមានរឿងរ៉ាវអីយ៉ាងនេះមិត្តបានឈួងក៏បានប្រាប់ខ្ញុំថាសូមមិត្តកុំព្រួយបារម្ភគឺស្ថានភាពនៅស្រុកទីរបស់យើងកាន់តែធ្ងន់ធ្ងរហើយយួរនឹងវាយចូលស្រុកយើង បាទបងប្អូនរួមជាមជ្ឈិមជាទីគោរពលោកអ្នកស្ដាប់ជាទីគោរពរាប់អានលោកអ្នកគិតពិចារណាមើលតើយើងជួយសត្រូវឲ្យមានកម្លាំងរួមគ្នាតើវានឹងអាចទៅយ៉ាងណាបើយួនទាំងពីរដែលជាសត្រូវរបស់យើងបានមូលមតិគ្នារួមគ្នាជាប្រទេសមួយគេឡើងប្រជាពលរដ្ឋរបស់គេនឹងឡើងរាប់សិបលានអ្នកប្រហែលជាចិត្តសិបលានអ្នកឯណោះ តែខ្មែរយើងប្រមៃលៀនអ្នកនឹងអាចទប់ទល់នឹងគេបានទេសម្ដេចរដ្ឋឧត្តមសេនុមានគិតរឿងនេះទេមានគិតថាយួនជាសត្រូវសួរពួករបស់ខ្មែរឬទេបានជាជួយយួនឲ្យយួនរួបរួមគ្នានោះទៅតាមក្បួនបារាំងដែលត្រួតនគរផ្សេងៗគេប្រើវិធីហៅថាបំបែកដើម្បីត្រួតត្រាឌីវីសេពួរេញី គេបំបែករដ្ឋមួយនគរមួយឲ្យប្រជុំគ្នាដើម្បីគេស្រួលត្រួតតាហើយយើងនេះគឺត្រូវបង្រួបបង្រួមគេដើម្បីឲ្យគេមកសង្គ្រប់យើងវិញ កងទ័ពប្រដាប់អាវុធរបៀបរៀបរយច្រើនកងទ័ពវៀតណាមខាងជើងយកកងស្ថិតនៅតាមព្រំដែនភាគខាងកើតនៃប្រទេសកម្ពុជា មិនក្រំតែយកទឹកដីខ្មែរដើម្បីទៅវាយនៅវៀតណាមខាងត្បូងឡើយពួកវាតែងតែជិះជាន់សង្កត់សង្កិនរាជវិជានៅតាមនោះឲ្យបងពន្ធដាមានការចាប់រំលោភស្ត្រីធ្វើបាបទុនកម្មបាតកម្មរវាងប្រជាពលរដ្ឋខ្មែរនៅតាមព្រំដែនក៏កើតមានឡើងជាហូហែលុះដល់ថ្ងៃទី 17ថ្ងៃទី18ខែមីនាឆ្នាំ1970 មានមហាបាតកម្មពីប្រជាពលរដ្ឋគ្រប់ខេត្ត មកកាន់មន្ត្រីរដ្ឋាភិបាលជាតិក្រោមពាក្យស្លោកថាសូមរដ្ឋាភិបាលជាតិសូមអ្នកតំណាងរាមេត្តាជួយវេកមុខរោគជនដែលឧបត្ថម្ភគ្រប់គ្រងយួនយាមខាងជើងឲ្យធ្វើបាបជើងខ្ញុំរដ្ឋាភិបាលបានលើកការប្រជុំពេញអង្គក៏សង្កេតឃើញថាមានតែបុគ្គលនៅរដ្ឋាភិបាលនោះទេដែលគ្រប់គ្រងត្រួតពិនិត្យនោះរដ្ឋាភិបាលជាតិក៏បានសម្ដែងមតិដកសេចក្តីទុកចិត្ត
ចំណែកប្រមុខរដ្ឋពីសម្ដេចនរោត្តមជានុជាឯកច្ឆន្ទ8ឆ្នាំ7សម្លេងទល់នឹងសូន្យស្របទៅតាមរដ្ឋធម្មនុញ្ញដែលចែងថាចូលតាមស្វាណាចែងតាមធានុពីប្រទាប្រមុខរដ្ឋត្រូវបានអនុម័តដោយរដ្ឋសភាសេចក្តីទុកចិត្តដោយរដ្ឋសភាដូច្នោះរដ្ឋសភាមានសិទ្ធិដើម្បីនឹងដកសេចក្តីទុកចិត្តពីប្រមុខរដ្ឋវិញករណីនេះមិនមែនជារដ្ឋប្រហារអ្វីឡើយ បាទលោកអ្នកស្ដាប់ជាទីគោរពរាប់អានតទៅនេះសូមអញ្ជើញស្ដាប់សេចក្តីថ្លែងការណ៍របស់លោកអិនតាំប្រធានរដ្ឋសភាស្រីអំពីមូលហេតុនៃការដកហូតតំណែងប្រមុខរដ្ឋពីសម្ដេចនរោត្តមសីហនុដែលសារព័ត៌មាននាជានិយមលេខ 523នេះជាសេចក្តីប្រកាសដែលក្នុងរយៈកាលចំនួនជាង2000ឆ្នាំហើយទើបនឹងមានម្ដងនេះជាសេចក្តីប្រកាសដែលធ្វើឲ្យសកលលោកងាករេចាក់ខុកសម្លឹងមករកស្ទើរតែគ្រប់ប្រទេសជាសេចក្តីប្រកាសដែលធ្វើឲ្យជនជាតិខ្មែរទាំងមូលមានសោមនស្សពន់ប្រមាណពួកបានជឿជាក់ណាស់ថាខ្លួនពិតជាបានរួចរំដោះពីទម្ងន់នឹងដែកនៃរបបរាជានិយម ដែលធ្វើឲ្យខ្លួនទទួលរងទុក្ខមកជាង20សតវត្សរ៍ហើយជាសេចក្តីប្រកាសដែលមានតែជនក្បត់ជាតិមួយកូនក្តាប់តូចមានបុគ្គលសេះអនុជាដើមទទួលការក្តៅក្រហាយប៉ុណ្ណោះឯសេចក្តីប្រកាសនេះមានទាំងស្រុងដូចតទៅ ប្រជារាស្ត្រខ្មែរជាជួតជាតិខ្មែរស្នេហាសន្តិភាពយ៉ាងជាប់ជួនតាំងពីបុរាណកាលមកដោយបានបង្កើតជាសង្គមមនុស្សមួយនៅលើដែនដីសវណ្ណភូមិហើយបានរស់នៅក្រោមការត្រួតត្រានៃជនមួយក្រុមដែលមានវណ្ណៈជាស្ដេចកាន់អំណាចផ្ទាល់ខ្លួនជាសម្បូរណាញាសិទ្ធិរាជអំណាចនេះត្រូវបន្តពូជធាពីមួយទៅមួយតាំងពីច្រើនសតវត្សរ៍មកដល់សម័យសីហនុ ក្រុមនេះគេបានដណ្ដើមគ្នាឡើងសោយរាជរហូតដល់ហ៊ានយកទឹកដីដូររាជនោះក៏មានដើម្បីឲ្យគេនៅក្នុងរាជបានយូរគេត្រូវបំបីរាជបំបីមន្ត្រីឲ្យម្នាក់និយាយដើមម្នាក់អាក្រក់ពួកគេណាមួយតែមិនបានសោយរាជគេត្រូវបានទទួលបបិសិទ្ធពិសេសចាប់តាំងពីកំណើតមកគេបង្កើតពាក្យសម្រាប់និយាយរវាងគ្នាគេក្តីជារាជសព្ទផ្សេងឲ្យឡែក ពីភាសារាក្នុងគោលគំនិតតាំងខ្លួនជាអតិទេពជាទីសក្ការៈរបស់រាស្ត្រតាំងពីចំនួនដើមរាស្ត្រខ្មែរដោយបានបញ្ចាប់នៅពឹសសាហាវនៃអំណាចផ្ដាច់ការរបស់ស្ដេចដោយមជ្ឈបាយបង្កើតជាប្រពៃណីមួយឲ្យស្ដេចគោរពនៅច្បាប់ដែលហៅថាទសពិធរាជធម៌ដែលមានលក្ខណៈជាធម្មនុញ្ញតូចមួយមាន10មេត្តាប៉ុណ្ណោះហើយដោយផ្អែកទៅលើគោលមនុស្សធម៌យុត្តិធម៌ តាមឧត្តមគតិនៃព្រះពុទ្ធសាសនាឯទស្សពិធរាជធម៌ទាំង10គឺ1ទានៈការឲ្យអំណាចដើម្បីដោះស្រាយបញ្ហាជីវភាពទុនសោយរបស់រាស្ត្រ 2សីលៈការកាន់អំពើយុត្តិធម៌ចំពោះសង្គមជាតិដោយបើកឲ្យមានសមភាពសេរីភាពភេទរភាពវឌ្ឍនភាពនិងសុភមង្គលដល់ប្រជារាស្ត្រ 3បរិច្ចាកៈបដិសេធចូលនៅអស្មិមេនៈ អាត្មានិយមឲ្យអស់ចេញពីសណ្ដានចិត្តរបស់ខ្លួន4អាជីវៈប្រកាន់សច្ចៈទៀងត្រង់5មេត្តវៈមានអេរិយាបថស្លូតបូតសុភាពរាបសារដោយកាយវាចា6តបៈរសាសិល5ចាំសិល8 7អកោថេនៈមិនធ្វើឲ្យអ្នកផងក្តៅក្រហាយដោយសារខ្លួន 8អវិហិង្សាមិនបៀតបៀនភាបាទអ្នកដទៃឲ្យវិនាសដោយសារកំហឹងរបស់ខ្លួន 9ខន្តីមានចិត្តអំណត់អត់ធន់ 10អវិរោធៈមិនជិះជាន់ច្បាប់គឺ
ក៏ប៉ុន្តែប្រវត្តិសាស្ត្ររបស់ប្រទេសខ្មែរបានឲ្យយើងដឹងថាទោះបីមានច្បាប់ទោះស្ពិតទាំងដប់យ៉ាងខាងលើនោះតម្រូវឲ្យស្ដេចគោរពតាមក៏ពិតមែនតែច្បាប់នេះអាស្រ័យនៅលើចិត្តរបស់ស្ដេចតែខ្លួនឯងបើស្ដេចនោះមានអាងធ្វើពីយ៉ាងគឺហេរិសេចក្តីខ្មាសអៀនក្នុងការប្រព្រឹត្តអំពើអាក្រក់ អត្តបៈសេចក្តីខ្លាចតក់ស្លុតចំពោះអំពើអាក្រក់មួយទើបអាចប្រព្រឹត្តទៅតាមទស្សពិតរាជធម៌នោះបានប៉ុន្តែតាមការពិតគេឃើញស្ដេចមិនប្រព្រឹត្តតាមទស្សពិតរាជធម៌ទេដោយមកពីគ្មានហេរិនិងអត្តបៈនៅក្នុងខ្លួននោះឯងដោយស្ដេចនីមួយៗតគ្នាមិនបានកាន់ទស្សពិតរាជធម៌នេះហើយបានជាបណ្ដារាស មានសេចក្តីក្តៅក្រហាយរងទុក្ខដោយសារស្ដេចជីជាន់ឲ្យរកមធ្យោបាយជាអាវុធកំចាត់អំពើជីជាន់របស់ស្ដេចមិនបានក៏នាំគ្នាបង្កើតពាក្យប្រទេសផ្ដាសាបញ្ឆិតបញ្ឈៀងទៅលើជនណាមួយប្រទេសផ្ដាសពេកថាអាចចំគួតលួងប្រវត្តិសាស្ត្រខ្មែរបានបង្ហាញឲ្យឃើញទៀតថាមានរាសបានសាកល្បងនៅប្រឆាំងនឹងអំណាចផ្ដាច់ការរបស់ស្ដេចជាហូហែប៉ុន្តែគ្រប់តែពេល ត្រូវគេបង្ក្រាបយ៉ាងសាហាវការវិវត្តរបស់មនុស្សលោកចេះតែមានដំណើរទៅមុខឥតថយក្រោយប្រជារាស្ត្រខ្មែរក៏ដូចជាប្រជារាស្ត្រទូទៅក្នុងសកលលោកដែរត្រូវការសេរីភាពសមភាពភេតរភាពវឌ្ឍនភាពសុភមង្គលក្នុងដំណើររំដោះជាតិពីកណ្ដាប់ដៃនៃពួកស្ដេចពោះទៅរកគោលដៅទាំង 5 ដូចខាងលើនេះប្រជារាស្ត្រខ្មែរតែងតែប្រើមធ្យោបាយសន្តិវិធី ប្រើច្បាប់ដើម្បីរក្សាលក្ខណៈខ្លួនជាជាតិស្នេហាសន្តិភាពក្រោយពីសង្គ្រាមលោកលើកទី2បានបញ្ចប់ទៅប្រជាជាតិខ្មែរក្នុងសកលលោកបានរួមគ្នាធ្វើសេចក្តីថ្លែងការណ៍ជាសកលនៅសិទ្ធិនៃមនុស្សប្រការ 6សំដែងដោយវិធីបោះឆ្នោតសុចរិតដែលត្រូវធ្វើតាមកំណត់កាលដោយវិធីបោះឆ្នោតសកលនិងដោយសមភាពហើយនិងដោយសម្ងាត់ឬក៏ដោយនីតិក្រមដែលមានន័យដូចគ្នាខាងលើនេះក្នុងការធានារ៉ាប់រងដល់សេរីភាពនៃការបោះឆ្នោតនោះដោយអនុលោមទៅតាមគោលការណ៍ខាងលើនេះខ្មែរសេនាជាតិមួយក្រុមមានសេចក្តីក្លាហានបានក្រោកឡើងចាប់ផ្ដើម រៀបចំធ្វើរដ្ឋធម្មនុញ្ញមួយដើម្បីកម្រិតព្រំដែនអំណាចរបស់ស្ដេចនិងអំណាចរបស់រាស្ត្រធម្មនុញ្ញនេះបានប្រកាសឲ្យប្រើតាំងពីឆ្នាំ 1947រហូតមកដោយមានការរអារួលជានិច្ចកាលការរអារួលនេះបណ្ដាលមកតែពីស្ដេចជានុកជាស្ដេចចុងក្រោយបង្អស់ក្នុងចំណោមស្ដេចគ្រប់គ្រងប្រទេសខ្មែរដែលគ្មានទស្សពិតរាជធម៌នោះស្ដេចជានុកមានពុតបុតអាក្រក់ចម្លែកដោយចេះធ្វើមាយាប្រជាភិថុតចំពោះរាស្ត្រ តែសម្បកក្រៅដោយប្រើល្បិចកិច្ចកលក្តោបអំណាចឲ្យដៃឆ្វេងកេងគៀវទាញយកមកវិញដោយដៃស្ដាំចន្ទប់រដ្ឋធម្មនុញ្ញនៅពីក្រោមអំណាចខ្លួនដូច្នេះហើយបានជារដ្ឋធម្មនុញ្ញត្រូវកែប្រែវិលចុះវិលឡើងច្រើនលើកច្រើនសារនរណាហ៊ានការពាររដ្ឋធម្មនុញ្ញនេះអ្នកនោះត្រូវស្លាប់ខ្លួនដូចជាលោកប្រធានអៀវកាជាឧទាហរណ៍ស្រាប់ រដ្ឋសភាជាអង្គការតំណាងលទ្ធិប្រជាធិបតេយ្យដែលមានករណីកិច្ចការពាររដ្ឋធម្មនុញ្ញក៏ត្រូវទទួលរងគ្រោះនឹងអំពើជាជន់របស់ស្ដេចចុងក្រោយនេះដែរតាំងពីចាប់អនុវត្តរដ្ឋធម្មនុញ្ញមកចំនួន 23 ឆ្នាំនេះមានរដ្ឋសភា6នីតិកាលបានបន្តគ្នាក្នុង 6 នីតិកាលនេះគឺនីតិកាលទី 1 2 3 ត្រូវរលាយមុនអាណត្តិគឺ រដ្ឋសភាទី 1 បានបើកសម័យថ្ងៃទី 21 មករា 1948 ត្រូវរលាយទៅវិញពីថ្ងៃទី 17 កញ្ញា 1946 ហើយបន្ទាប់មកអតីតប្រធានអៀវកាត្រូវគេលោកសម្លាប់ចោល រដ្ឋសភាទី 2 បើកសម័យប្រជុំថ្ងៃទី 8 តុលា 1951 រលាយទៅវិញនៅថ្ងៃទី 13 មករា 1953 រដ្ឋសភាទី 3 បើកសម័យប្រជុំ ថ្ងៃទី 1 តុលា 1955 រលាយទៅវិញនៅថ្ងៃទី 8 មករា 1958 រួចខ្លួនតែរដ្ឋសភាទី 4 និងទី 5 ដែលមានអាយុកាលគ្រប់មិនបានរលាយព្រោះសមាជិកនៃរដ្ឋសភាទាំងពីរគឺនីតិកាលនេះ
បានកើតឡើងដោយសម្តេចសៀនុបានចាត់ចំឈ្មោះឲ្យទៅឈរក្នុងមណ្ឌលនីមួយៗគ្មានគូប្រជែងរីឯសភានីតិកាលទី 6 វាបច្ចុប្បន្ននេះមានអ្នកតំណាងរាស្ត្រ82រូបដែលបានជាប់ឆ្នោតដោយសច្ចរិតអំពីឆន្ទៈរបស់រដ្ឋនៃរាស្ត្រក្នុងចំនួន ពីឆន្ទៈទី 6នេះបានខិតខំធ្វើការបម្រើរាស្ត្រពេញសមត្ថភាពដោយពុះពៀឧបសគ្គគ្រប់យ៉ាងក្នុងកិច្ចការពីផលប្រយោជន៍សិទ្ធិសេរីភាពរបស់ប្រជារាស្ត្រដែលនាំឲ្យស្ដេចសៀនុគំរាមកំហែងចង្កត់ចង្កិនគ្រប់បែបយ៉ាងមានអ្នកតំណាងរាស្ត្រ 3នាក់ត្រូវបាត់ខ្លួនដោយឧបាយកលសម្ងាត់របស់សៀនុតំណាងរាស្ត្រខ្លះត្រូវជាប់គុកក៏មានអ្នកតំណាងរាស្ត្រទាំងអស់ ត្រូវហាមឃាត់មិនឲ្យចូលរួមក្នុងបន់ឯករាជ្យនិងក្នុងសមាជជាតិមុនទៅទៀតស្ដេចជានុដែលជាស្ដេចចុងក្រោយបានប្រើអំណាចផ្ដាច់ការលក់ដីឲ្យយួនជាកងយួនខាងជើងតាំងមូលដ្ឋានសឹកខុសអំពីនយោបាយអភិក្រិតដែលរាស្ត្រប្រកាន់យកកំហុសអក្រិតចុងក្រោយរបស់សម័យខ្លួនគឺពេលប្រជារាស្ត្រសម្ដែងចក្តីក្រៅក្រហាយចំពោះការជិះជាន់នៃទ័ពបរទេស ស្ដេចជានុបានទុករាស្ត្ររបស់ខ្លួនទាំងប្រទេសថាជាក្បត់ហើយខ្លួនទៅរួមគំនិតជាមួយខ្មាំងវាជាតិរបស់ខ្លួនកំហុសចុងក្រោយរបស់ស្ដេចជានុនេះបានធ្វើឲ្យសភាទាំងពីរទម្លាក់សម័យខ្លួននៅវេទិកានិច្ចេញពីតំណែងប្រមុខរដ្ឋចាប់តាំងពីថ្ងៃទី បាទលោកអ្នកស្ដាប់ជាទីគោរពរាប់អានលោកអ្នកបានស្រាប់ហើយអំពីការដកសេចក្តីទុច្ចិតតំណែងប្រមុខរដ្ឋពីសម្ដេចនរោត្តមសីហនុគឺធ្វើទៅតាមរដ្ឋធម្មនុញ្ញមិនមែនជារដ្ឋប្រហារឡើយគឺការបោះឆ្នោតជាសម្ដេចមតិដកសេចក្តីទុច្ចិតធ្វើមុខរដ្ឋឲ្យសារតែសម្ដេចនរោត្តមសីហនុបានដកដីទឹកឲ្យទៅជាកងយ៉ាងណាមខាងជើង តាតនេះបានបានបន្តសេរីថ្លែងរបស់អាយដាមមានតំប្រធានរដ្ឋសភានៅក្នុងឱកាសប្រកាសសាធារណរដ្ឋតទៅទៀតបាទសូមជម្រាបលើកតទៅប្រវត្តិសាស្ត្រខ្មែរមុនចម្បាំងលើកទី2ដែលខ្មែររស់នៅអាស្រ័យដោយទស្សនវិជ្ជាធរក្តីក្រោយចម្បាំងលើកទី2ដែលខ្មែររស់នៅអាស្រ័យរដ្ឋធម្មនុញ្ញជាគោលចារឹកក្តីបានបង្ហាញឲ្យឃើញថាស្ដេចពុំព្រមបោះផង អំណាចផ្ដាច់ការផ្ទាល់ខ្លួនតរតែសោះហើយសោកចិត្តបំបត្តិជីវិតពលរដ្ឋចោលខ្លះឬសោកចិត្តហើយបាត់បង់ទឹកដីខ្លះចោះឲ្យតែខ្លួនបានរក្សាអំណាចចូលរបស់ខ្លួនដោយយល់ទៅលើគុណវិបត្តិជាច្រើននៃលទ្ធិរាជានិយមដោយបានរៀបរាប់មកខាងលើដោយស្របនឹងគោលរដ្ឋធម្មនុញ្ញសហប្រជាជាតិដែលស្ដីអំពីសិទ្ធិនៃប្រជាជាតិឯមួយនេះមួយ ក្នុងការចាត់ចែងខ្លួនទៅដោយសេរីដោយគោរពឆន្ទៈរបស់ប្រជារាស្ត្រដែលបានសម្ដែងក្នុងព្យុហយាត្រាកាលពីថ្ងៃទី 11 ខែមេសា 1970 និងតាមញត្តិដែលមានជាបន្តគ្នាមកទៀតដោយគោរពតាមក្រមលេខ 422 70ចុះថ្ងៃទី 8 តុលា 1970 ដើម្បីសេរីភាពសមភាពភេតរភាព វឌ្ឍនភាពនិងសុភមង្គលនៃប្រជារាស្ត្រខ្មែរយើងអិនតំប្រធានរដ្ឋសភាក្នុងនាមប្រជាជាតិខ្មែរសូមប្រកាសជាឧឡារិកនៅថ្ងៃទី 9 តុលា 1970ចាប់តាំងពីពេលម៉ោង 7នេះទៅចាត់ទុកប្រទេសខ្មែរជាសាធារណរដ្ឋតែមួយដែលបែងចែកពុំបានហើយដែលមានឈ្មោះជាផ្លូវការថា សាធារណរដ្ឋខ្មែរដកហូតតំណែងប្រមុខរដ្ឋពីសម្ដេចនរោត្តមសីហនុហើយរដ្ឋសភាក៏បានបញ្ជូនតំណាងរបស់ខ្លួនគឺអាយដាមយ៉ែមសំបូឲ្យនឹងប្រអង្គម្ចាស់នរោត្តមកន្ទុលតំណាងប្រជាជាតិដើម្បីទៅកុលសម្ដេចនៅឯក្រុងប៉េកាំងក្នុងគោលបំណងបំភ្លឺអំពីការដកហូតមកតំណែងនេះហើយក៏នឹងយើងសម្ដេចត្រឡប់វិញក៏ប៉ុន្តែសម្ដេចនរោត្តមសីហនុ ទាត់ច្រានចោលនៃការចូលគាល់របស់អាយដាមយ៉ែមសំបូនិងទ្រង់នរោត្តមកន្ទុលរួចហើយមិនតែប៉ុណ្ណោះក៏បានប្រកាសបង្កើតជារដ្ឋាភិបាល
រួមរួមជាតិកម្ពុជាមួយពីពេលកាំងស្រែកអំពាវនាវឲ្យប្រជានុរាស្ត្រចូលព្រៃមាគីដើម្បីបង្កើតជាកងទ័ពរំដោះតតាំងជាមួយឧត្តមសេនីយ៍លន់នល់តាវិញហេតុយ៉ាងនោះហើយបានជាក្រោមការញាក់ខ្សែរបស់យេកុងយ៉ាណាមខាងជើងប្រជាជននៅខេត្តកំពង់ចាមបានបះបោចាប់អ្នកតំណាងរាស្ត្រពីររូបគឺលោក គឹមផុននឹងលោកសោះសោនជាអ្នកតំណាងរាស្ត្រនៅកំពង់ចាមសម្រាប់ទាំងរស់ហើយក៏យកថ្លើមយកប្រមាទទៅឆានៅផ្សារបាទអំពើកូកៅក៏បានកើតឡើងនៅពេញផ្ទៃនៃប្រទេសកម្ពុជាដូចជានៅក្រែកមីមុតក៏បានសម្រាប់លោកលងនីលជាប្អូនបង្ការរបស់លោកលងនល់បាទហើយនឹងនៅតែកែវមានការបះបោដើម្បីមានការបង្ក្រាបប៉ុន្តែប៉ុណ្ណោះ ក្រុមខ្មែរកំពង់ចាមដែលមានការគ្រប់គ្រងពីយួនវៀតណាមខាងជើងយកុងនៅពេលក្រោយក៏បាននាំគ្នាធ្វើការប៉ាតកម្មមកដល់ស្ពានជួយចង្វាក៏ត្រូវកងទ័ពបាញ់កំចាត់ចេញអស់ទៅនេះហើយជាសង្គ្រាមក៏កើតទូឡើងបាទមិនតែប៉ុណ្ណោះក្រុមយួនវៀតណាមខាងជើងយកុងក៏វាយសម្រុកចូលមកគ្រប់ទិសទីពោពេញទៅដោយការបាក់ទ័ពរបស់ កងទ័ពកាមេរ៉ាពលមិនកងទ័ពជាតិខ្មែរយើងរបស់លោកលន់នល់នឹងដែលមានតែ2,607,000អ្នកប៉ុណ្ណឹងក៏មិនអាចនឹងទប់ទល់បានលុះត្រាតែការរៀបចំរបស់លោកសារជាថ្មីដែលបានធ្វើកំណែនទូទៅកានទាំងកូនចាស់ទាំងប្រជារាស្ត្រទាំងអ្នកឯកការអ្នករដ្ឋការទាំងអស់នឹងដើម្បីចូលបម្រើកងទ័ព ខ្លួនចម្បាតក៏បានចូលមិនដែរហើយក៏បានប្រយុទ្ធតតាំងជាមួយនឹងយួនជាកងយានាមខាងជើងនៅសមរភូមិក៏ដល់មានជ័យបាទបានធ្វើឲ្យខ្មាំងស្លាប់នៅនឹងកន្លែងបាទនេះជាការដែលការពារជារបស់យើងនៅក្នុងពេលនោះដែរយើងក៏ត្រូវនឹកគិតថាបងប្អូនទាំងអស់មានទាំងយុវជនយុវនារីបានលះបង់ជីវិតដោយទីនឹងឌៀបបណ្ដារានៅ វិទ្យាល័យសូរិយាមន្តីពីស៊ីមរៀបដែលរូបរបស់នាងបានបោះពុំក្នុងកដាប្រាក់នៅក្នុងសម័យធាសាធារណរដ្ឋនិពងហើយក៏មានបទចម្រៀងដ៏ពិរោះដែលជាបាតរោគមិនបានចោះបាទមិនតែប៉ុណ្ណោះបងប្អូនខ្មែរកម្ពុជាក្រោម My Fox របស់លោកសង្ឃុឋានក៏បានចូលមកជួយការពារជាតិកម្ពុជាយើងយ៉ាងស្វាហាប់ក៏បានលះបង់ពលកម្មយ៉ាងឧត្តមឧត្តម ក្នុងកាលៈទេសៈដ៏មានសភាពធ្ងន់ធ្ងរយ៉ាងនេះឧត្តមសេនីយ៍លន់នល់បានខំជ្រែងដៃជ្រែងជើងកេណ្ឌទ័ពដើម្បីនឹងតទល់នឹងយានាមខាងជើងយកុងដើម្បីការពារប្រទេសជាតិនិងកម្ចាត់ជាកងយានាមខាងជើងឲ្យដកមូលដ្ឋានពីប្រទេសខ្មែរតែរដ្ឋាភិបាលបានយ៉ាងដូចដែលសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកឧត្តមសេនីយ៍លន់នល់នាយករដ្ឋមន្ត្រីដែលខ្ញុំបានដកស្រង់ពីសារព័ត៌មាននៃជានិយម លេខ508 3 សប្តាហ៍ដល់7 20 ឆ្នាំ 1977សេចក្តីថ្លែងការណ៍នៃលោកឧត្តមសេនីយ៍ឯកលន់នល់នាយករដ្ឋមន្ត្រីបងប្អូនរួមជាទាំងឡាយខ្ញុំសូមរំលឹកដល់បងប្អូនរួមជាទាំងអស់ថាពេលវេលាបានឲ្យយើងរំកិលទៅរកត្រូវជ័យជំនះហើយពួកវៀតណាមខាងជើងយកុងនិងប្រទេសឡាវ ទុកមិនឲ្យយើងឈ្នះមុខជាមិនបានទេពីព្រោះទ័ពយើងកើនពី 36,000 នាក់ឥឡូវនេះឡើងដល់ទៅ 100,000 ផ្លាយនាក់ហើយចាប់ពីថ្ងៃទី 12 សីហានេះទៅទ័ពយើងដើរទៅវឹកហាត់នៅប្រទេសវៀតណាមខាងត្បូងនិងមកដល់ចំនួន 6,000 នាក់ហើយចេះតែមានវិល
មកបន្តគ្នាតទៅទៀតសពថ្ងៃនេះយើងមានកម្លាំងឈោជាប់ជើងដល់ដីហើយហើយយើងមានបានហាត់បន្ថែមខ្លួនយើងម្ដងដល់កងអនុសេនាធំផងទៀតដែរយើងបានចាត់ការវឹកពើនពីខ្លួនយើងនេះនៅកម្ពុជាក្រុងភ្នំពេញហើយចំណែកខាងការស្លាប់មនុស្សវិញតុល្យការមានដោយខាងក្រោមនេះដែលព័ត៌មានក្នុងមួយខែកន្លងទៅនេះ មកត្រឹមខែទី4ខែសីហាឆ្នាំ1970បាទខ្ញុំបាទមិនអានពីរឿងស្លាប់រស់ទាំងសងខាងទេខ្ញុំបាទសូមលោតបន្តទៅតទៅទៀតអំពីវាសនាខ្មែរយើងមួយបើសិនជាយើងមិនបានស្ទុះបំរះខ្លួនយើងចេញពីការលុកលុយឆ្លៀនពៀនរបៀបត្រជារបស់វៀតណាមខាងជើង នឹងយកកងដូចដែលយើងបានរួបរួមធ្វើការកាលពីខែមីនានោះទេនោះមូលដ្ឋានទ័ពដែលពួកថ្មើរឃ្លានពៀនមកតាំងជាច្រើននៅលើទឹកដីយើងនោះមុខជាបាននាំវៀតណាមខាងត្បូងនិងប្រទេសថៃឲ្យគេមកវាយលុកប្រទេសយើងដើម្បីកំទេចពួកថ្មើរយកកងវៀតណាមខាងជើងធ្វើឲ្យប្រទេសកម្ពុជាយើងរឹតតែខ្ទេចទីនៅខែ មិថុនាឆ្នាំ1970នេះជាមិនខានហើយពេលនោះដែរប្រទេសយើងមុខជាត្រូវបានគេពុះជាពីរចែកគ្នាផងទៀតឥឡូវនេះគ្រោះថ្នាក់ដែលបណ្ដាលឲ្យប្រទេសកម្ពុជាយើងស្លាប់ជាប្រកាសនោះបានផុតទៅហើយហើយយើងនៅមានតែការមួយគឺទប់ទល់នឹងថ្មើរឃ្លានពៀនខុសច្បាប់អន្តរជាតិកុំឲ្យវាតាំងមូលដ្ឋានទ័ពរបស់វាសម្រាប់ច្បាំងនិងគេឯងដែលនាំឲ្យស្លាប់ដល់ប្រទេសយើង ពីខ្មែរយើងជាអ្នកកាន់ពុទ្ធសាសនាក្នុងពាក់កណ្ដាលព្រះសាសនាយើងត្រូវតែមានគេមកជួយហើយដូច្នេះហើយបានជាឥឡូវនេះប្រទេសជាច្រើននៅលើទ្វីបបានមកជួយយើងមែនយ៉ាងនេះហើយទើបយើងតទល់នឹងខ្មាំងអស់ 5 ខែកន្លងទៅហើយនេះយើងនៅតែរស់ជានិច្ចហើយយើងមានកម្លាំងប្រយុទ្ធកាន់តែរឹងប៉ឹងឡើងជាលំដាប់ ហេតុការណ៍នេះបង្ហាញឲ្យយើងមានជំនឿថាយើងផុតពីសេចក្តីស្លាប់ហើយការដែលយើងរស់បានមកដល់ពេលនេះបញ្ជាក់ថាខ្មែរយើងមានសមត្ថភាពគ្រប់គ្រាន់សម្រាប់កសាងប្រទេសយើងឲ្យរស់បានក្នុងសេចក្តីធំកើងរុងរឿងទៅទៀតផងតែជាមិនខានអំពីគំនិតនិងចិត្តបងប្អូនយើងទូទៅពួកថ្មើរជាកងយួនខាងជើង តែបងវាប្រទេសយើងឲ្យស្លាប់ក្នុងមួយអាទិត្យឲ្យបាននោះឥឡូវនេះបរាជ័យរបស់វាបានធ្វើឲ្យវាខឹងច្រឡោតយ៉ាងខ្លាំងដោយខ្មែរយើងមិនបណ្ដោយឲ្យវាសម្លាប់យើងបានដោយងាយនោះទេយើងហើយយើងបានធ្វើឲ្យវាវាទល់នឹងយើងយ៉ាងលំបាកពេកណាស់ដោយឃើញថានៅថ្ងៃមុខវាមិនអាចឈ្នះយើងបានខាងផ្នែកចម្បាំងនោះទេនៅកន្លែង ខ្លះក៏វាខំប្រឹងពង្រៀនទិសដីថ្មីរបស់វាដើម្បីទាក់ទាញខ្មែរយើងខ្លះដែលផនច្រឡំនោះឲ្យធ្វើជាសេនាវារួចមកវាក៏អាចបញ្ជាអ្នកផនច្រឡំទាំងឡាយនោះឲ្យវាប្រឆាំងនឹងបងប្អូនឯសិនរួចថ្ងៃក្រោយទៀតទើបវាបញ្ជូនអ្នកផនច្រឡំទាំងនោះឲ្យទៅវាប្រទេសគេនានាជាកម្លាំងទ័ពរបស់វាទៀត ពួកប្រទេសឡាវបានបង្ហាញឲ្យឃើញជាក់ស្ដែងថាពួកគេត្រូវយួនជាកងវៀតណាមខាងជើងបំផន់បង្វឹកបានឲ្យច្បាំងនឹងលាវជាតិឯងផងទាំងត្រូវបញ្ជូនឲ្យទៅច្បាំងនឹងសៀមព្រមទាំងឲ្យមកវាខ្មែរយើងទៀតផងនៅក្នុងប្រទេសយើងវាកំពុងតែធ្វើក្នុងរបៀបតែមួយដែលសពថ្ងៃនេះតែបងប្អូនយើងដែលជាពូជខ្មែរអ្នកចេះវេទមន្ត និងអ្នកកាន់ពុទ្ធសាសនាស្គាល់ពុទ្ធអក្រក់របស់វាមិនព្រមជឿនទេម្ល៉េះហើយខ្មែរយើងជាច្រើនដែលវាជឿថាវាបានប្រើនោះបានឲ្យព័ត៌មានពីវាមកយើងនាំឲ្យយើងបានស្គាល់ជំរំវាស្ទើរតែគ្រប់តំបន់ទាំងអស់បាទសេចក្តីថ្លែងរបស់ឧត្តមសេនីយ៍អៃរ៉ុនណលមានច្រើនទំព័រវិញអនឡាញណាខ្ញុំបាទសូមសង្ខេបតែប៉ុណ្ណេះគូខុសសង្កត់ថាឧត្តមសេនីយ៍អៃរ៉ុនណល ជាអ្នកខំប្រឹងប្រែងតស៊ូយ៉ាងម៉ត់ចត់ចំពោះវៀតណាមខាងជើងនិងយកកងមិនតែប៉ុណ្ណោះលោកបានរំដោះជាឲ្យជៀសចេញនៅវៀតណាមទាំងឡាយដែលតាំងទៀមនៅ
tăng bị đôn vì ta một lời thức đầy khả mạng tăng văn mát, lột bán châm liếc chanh tấu và tì chả nam khẳng vốn ở Hồ Linh, khả miên cho dùn mực rộp nà lời. Và như chế sản đại thông thế này, xa thiên nà rốt, khả mạng rồi bảo dường. ជាអកុសលរំសេនីលន់នល់ក៏ជំងឺស្ត្រូកអាមេរិកាំងក៏បានដកទ័ពផ្ដាច់ជំនួយចំណែកខាងខ្មែរក្រហមក៏កាន់តែខ្លាំងឡើងខ្លាំងឡើងបើសេនាជាខ្មែរក្រហមចូលរួមរួមជាមួយឥណ្ឌនីលន់នល់នោះយួនជាកងជានាមខាងជើងមិនអាចនឹងឋិតនៅបានឡើយរីឯទ័ពរំដោះរបស់សហគមន៍
ក៏មិនអាចនឹងជ្រះបានដែរក៏ប៉ុន្តែអកុសលឬអកុសលខ្មែរបែកបាក់អ្នកខំស្ពឹងជាមួយយួនអ្នកទៅចូលដៃយួនមានពីពួកគឺខ្មែរក្រហមនិងរំដោះសៀនុអាមេរិកាំងដកទ័ពកាត់ជំនួយលែងជួយតើយើងមានគ្រាប់ពីណាបាញ់ណាហើយត្រូវតែចោះចាញ់សូតតាយួនជាកងយានាមខាងជើងដែលសម្ដេចនរោត្តមសៀនុបានពោលកេងកេងថាគេដឹងគុណនោះតើវាដឹងគុណមែនឬយ៉ាងណាលោកអ្នកស្ដាប់ជាទីគោរពប្រាប់អានលោកអ្នកជាបហើយសម្ដេចញាអូវរបស់យើងបានពោលថាយួនជួយយួនពេលយួនគេដឹងគុណឥឡូវទើបតែដឹងថាយួនអាក្រពើមកតម្រឹមតែដឹងថាយួនអាក្រពើសម្ដេចអូវរបស់យើងរួមជាមួយខ្មែរក្រហមនិងយួននោះបានសម្លាប់ប្រជាពលរដ្ឋខ្មែរអស់ជាង3លាននាក់នេះជាការទទួលខុសត្រូវទាំងស្រុងនៃក្រុមទាំង3នេះហើយសូមអរគុណសូមជម្រាបលា